រឿងល្បិចក្មេងខ្ចីនៃស្ដេចកំ្លែងទាំង4តែលោកអើយហត់ចិត្តណាស់ខ្យល់ស្លាប់ឥឡូវហើយណែព្រមតិចសិនទៅជើងលោតទៅយករង្វាន់ឲ្យបានសិនជាតែងការរបស់យើងចាប់ប្រកាសបើកទ្វារហើយចាប់ពីពេលតទៅត្រូវនាំគ្នាធ្វើការកំគិតពីរឿងញ៉ែស្រីចង្រៃពីអាម៉ាប់មនុស្សបានចំងសាយរបស់យើងខ្សោយយ៉ាងចឹងមកវាឯងចេះថៃក៏ខ្ញុំមិនចេះទាំងអស់គ្នាឃើញស្រីស្អាតយ៉ាងណាក៏មិនត្រូវស្រើបស្រាលដែរទោះបីឃើញដើមទ្រង់38ចកេះ22ត្រគាក36ក៏ចាត់ទុកជារូបចម្លាក់នោះអីយយស្អាតមែនស្អាតមែនតែនមួយសំតោះនេះនាងជិះមានការអីហ៎ពួកខ្ញុំមកថតរូបការឯណាមិនឃើញកូនកំឡោះបាទគឺខ្ញុំណាកុំនិយាយលេងប្រទេសផ្ដាស់វើយឃើញគេស្អាតកំចង់ញ៉ែអានេះវាចង់បន្លំធ្វើកូនកំឡោះប្រាប់ថាខ្ញុំអីណាយហ្នឹងអីរៀងកើតរបៀបនេះធ្វើជាកូនកំឡោះយ៉ាងម៉េចវាមិនសមហ៎បាក់សមសមអ្នកទាំងពីរសមជាគូព្រេងគ្នាមែនលោកប្រុសខាងនេះមានល្អិតតែក្លឹមហើយអ្នកទាំងពីរគឺជាភ្នៅទី1ក្នុងហាងរបស់ខ្ញុំហេតុនេះខ្ញុំសូមចំណាយពេល5នាទីដើម្បីធ្វើសរសៃជូនលោកស្រីហើយនឹងលោកប្រុសដោយមិនគិតថ្លៃណាស់ឯងធ្វើសរសៃជូនលោកប្រុសទៅចំណាយគ្នាធ្វើសរសៃជូនលោកស្រីសូមអញ្ជើញបានអីឈប់រូបរាងកាយរបស់អ្នកនាងស្វែលណាស់ស្លៀកសម្លៀកបំពាក់ធម្មតាមិនស្អាតទេតើតរម៉ូតពិសេសទៅបានសមបានអត់ត្រូវហើយអរគុណណាស់ចាបាទមិនបាច់អរគុណនេះព្រោះខាងរបស់ខ្ញុំយកចិត្តទុកដាក់ណាស់ណាទៅហៅគូណាឲ្យនៅទីភីចេញមកវាស់ខ្លួនអ្នកនាងភ្លាមណាស្អីទៅអអ្នកនាងគូណានិងអ្នកនាងទីភីចាំខ្ញុំទៅហៅសិនយ៉ាងមហាចាំផ្លែតដើម្បីធានាគុណភាពដល់ខ្ញុំទៅបញ្យលពួកវាសិនបាទអូយអាពីរអ្នកនៅចង់លេងឆាកស្អីណាចំណាយលុយអស់ប្រមាណក៏ដោយឲ្យតែប្រពន្ធរបស់បងស្អាតជាងគេចិត្តបានអូនមែនអើសួស្តីអ្នកនាងចេញមកវាសសម្លៀកបំពាក់ហ៎កាលនេះមិនសមរម្យទេតើលេងចេញទៅខាងក្នុងចាអរគុណចាអរគុណមែនហើយអ្នកនាងចេញទៅខាងក្នុងចាអើដើម្បីសម្ដែងការយកចិត្តទុកដាក់តើខ្ញុំវាសអ្នកនាងផ្ទាល់ដោយដៃឯងតែម្ដងទៅបានសមបាទអើមិនបាច់ទេទុកឲ្យអ្នកនាងខាងនោះវាសប្រពន្ធខ្ញុំឯចំណែកអ្នកនាងខាងនេះត្រូវវាសខ្ញុំកំប៉ះខ្ញុំចាវាសតែស្ទៀបបន្តិចបន្តួចចាស់បានតែសម្អស់ស្ទៀបចំប៉ុះកុងត្រូលខ្ញុំចាអានោះវាហាមមិនឲ្យស្ទៀបប៉ុះកុងត្រូលវាលោកអាខ្ញុំវាស់កោជូនអង្គណាអូនស្រឡាញ់បងផ្ទះបងថែទៀតមកអញ្ចឹងចាអូខេI love you very much. ម៉ែនាងសម័យនេះគេស្លៀ
ះខោអាវរឹបណាស់ក៏ស្បោះទាំងអាវទំនប់ប៉ះសង្ខោក្នុងទៅបានវាស់ល្អអរគុណចាអស់ចាមែនហ្មងប្តីរបស់អ្នកនេះដៃរពឹសណាស់ខ្ញុំធ្វើមិនការទៅជួយវាស់ផងទៅខ្ញុំជាប់ដៃជាប់ដៃក៏ដោយប្រកាន់គាត់អីប្តីខ្ញុំរពឹសដៃតែប៉ុណ្្នឹងទៅហើយណាចាចាយ៉ាបើឲ្យចਿੰកែវមិនចង់ចេញអាចងាយអ្នកនាងពាក់អាវនេះទៅការពារឲ្យវាស់បានឲ្យលុងបន្តិចអេចេះដឹងប្តីផ្មាត់ពីខែមុនទៅគេពាក់អាវលុងនោះខែនេះគេប្រើអាវរឹបវិញហើយមានខ្លះទៀតគេប្រើម៉ូតអត់ប្រើអាវទំនប់អូចាហើយដើម្បីស្លៀកទៅណាឲ្យវារឹបជាប់នឹងសាច់បានល្អប្តីមើលឃើញទៅវារឹបតែស្រឡាញ់ចាចាអញ្ចឹងសុំអ្នកនាងដោះអាវទំនប់ចេញទៅខ្ញុំចាប់ដើមវាស់ឲ្យវាដិតដល់សាច់តែម្ដងទៅបានកាត់ទៅវាមានរាងសមចាអូបានចាអើអូយ៉ាងម៉េចហ្នឹងមិនវាស់ទេហ៎អត់អីទេវាដូចជាងងឹតមុខចាអាចញ៉ៃយោមិនទាន់បានអីផងដេញអញចេញក្រៅហ៎ឡានេះអូយវ៉ាអូវ៉ាចុះវ៉ាឡើងនៅដដែលដដែលអញ្ចឹងចាចង់ឲ្យស្អាតមែនទែនទើបបានប្រត់ព្រៀងតិចចាអ្នកនាងត្រមទៅមិនយូរប្រហែលទេចាលើកដៃបន្តិចចាក៏មិនឃើញមនុស្សអញ្ចឹងអាមែនវ៉ៃហើយចុះលោកចាំងវ៉ាងជើងតាណាដែរលោកចាំងវ៉ាងលោកចាំងវ៉ាងអូចូលវ៉ាអីយូរម៉េចអាវ៉ៃត្រួនតិចតើសុំតោះចាម៉ែកនឹងវាជាប់ស្អីនឹងទេពួកឯងគប់ទឹកឯងហ្នឹងអូមិនគេចាប់តោះលោកឯងប្រឡំមែនចំណាយខ្ញុំគឺកំមុំស៊ីនកំមុំស៊ីនក្បាលឯងអីសិតតែខ្លែងខ្លាយដូចគ្នាពួកឯងខ្លែងខ្លាយមកសុំការអញធ្វើដើម្បីបោកបញ្ឆោតអញមិនមែនអញ្ចឹងទេតាមការពិតគឺទាំងអស់គ្នាសិតតែមេកំណត់មិនខ្ចីឲ្យអូនប្រពន្ធសម្លាញ់វាធ្វើអីអូនឯងមើលណាខូចណាឲ្យខ្ញុំបោកអាវឲ្យមើលខ្ញុំអត់ខូចទេខ្ញុំក៏អត់ដែរមេកំណត់គឺមកពីវាទាំងអស់ហ្នឹងឯងនេះចំជាភ្លើមែនឯងដឹងថាអញចាងវ៉ាឃ្លីបផ្សាយដុំនេះអាយយ៉ាចាងវាងឃ្លីបសាច់ដុំចាងវាងឃ្លីបសាច់ដុំមានអីគួរឲ្យអស្ចារ្យណាអាយយ៉ាពួកឯងចាត់ការបាទជើញគុយទាំងអស់គ្នាការប្រជុំលើកនេះដើម្បីបើកកិច្ចប្រតិបត្តិការមួយជាបន្ទាន់ដែលយើងប្រសិទ្ធនាមឈ្មោះថាលោតផ្លោះទេពទឹកឈុតទី1ទល់4ណាអូយមិនក៏អញ្ចឹងទៅវិញវាទំទូសំមកប្រាប់ខ្ញុំបាទថាក្រដាស់ហ្នឹងច្រឡំគឺជាក្រដាស់ណែវិលវងបអសេះហ្នឹងដែរបាទច្រឡំក្រដាស់ដេកផ្ដាស់ឆាប់ដូរភ្លាមទៅឆាប់ឡើងបាទទៀតកិច្ចប្រណិបត្តិការប្រមាញ់ជ្រូកព្រៃ
កិច្ចប្រតិបត្តិការនេះយើងត្រូវកម្ចាត់ជនពាលមីក្រុមដែលមានឈ្មោះថាអាតាយប្លង់ផ្ទះរបស់អាតាយយើងចែកជា3ផ្នែកហេតុនេះនាយរងអឹងទៅទទួលទ្វារខាងមុខនាយរងជេងទទួលទ្វារខាងក្រោយនាយរងឆាំងខាងលើចាប់ឡើងចាប់អមិញវាឈោមតាន់ត្រង់ខ្លួនផងសម្រាប់ចូលដៃគុណដៃគុណជួយដាក់អញជួយដាក់អញហើយហើយចូលសូមរាយការណ៍ទ្វារមុខទ្វារក្រោយចូលបានដោយស្រួលគ្មានប៉ះក្បាលនរណាម្នាក់ទេសូមរាយការណ៍សម្រេចបានសូមរាយការណ៍នៅថ្នាក់លើថ្នាក់ក្រោមបានឃើញអាវុធនិងរបស់ខុសច្បាប់តែអត់មានឃើញមនុស្សសូមរាយការណ៍ឈុតទី4ដែលប្រើឲ្យខ្ញុំចាក់ខ្ញុំចាក់មិនទាន់ទេបាទហើយនាងកណោះយ៉ាងម៉េចដែរចាខ្ញុំមិនដឹងទេអោះបើកមើលកន្លែងនោះមើលបាទស្អីរញ៉េរញ៉ៃមែនលោកបងធំខ្ញុំសូមចាប់លោកបងធំតាមច្បាប់យ៉ាងម៉េចកូនចៅមានកាយកូនចៅយ៉ាងម៉េចឲ្យចុះអញសួរឯងពីឯងសួរអញទៅវិញខ្ញុំត្រមចាំលោកប្រហែលម៉ោងហើយបានជាលោកមិនព្រមឆ្លើយសោះយ៉ាងចឹងអូលោកដឹងម៉ោងដែរបើអញ្ចឹងមិនឆាប់រកអីយើងស៊ីប្រយ័ត្នតែយើងខ្សោយកម្លាំងលោកជាអ្នកទទួលខុសត្រូវណាឆាប់ទៅហៅបាយសាច់ជ្រូកហើយនឹងកាហ្វេមួយកែវយកមកជូនលោកធំភ្លាមដែរខ្ញុំមិនត្រូវស៊ីរបៀបហ្នឹងទេយើងត្រូវការប៉ាវគឺខ4ដុំក្តាមថ្មបំពងគ្រឿងក្នុងកាងានឆាតែដូចជាធំពេកហ่ะបើមិនធំអញ្ចឹងធ្វើម៉េចគេនឹងហៅបងធំតាយតែណហើយយោដើម្បីឲ្យអស់លោកឆាប់បានទៅសម្រាប់យើងទូសាប់ទៅប្រាប់ប្អូនយើងផ្លែតបាទអញ្ជើញមិនបាច់ទេយើងបងធំតាយដឹងស្អីបងឯងថ្ងៃលពុះមិនទេស្អប់បងធំមានទូសាប់បាទពីណាមកបាទបងធំណាបងធំចាស់ទូសាប់មករកបងធំថ្មីបាទអើអាឡូណារឿងមេធាវីយ៉ាងម៉េចដែរស្មើនេះហើយមិនគាត់ឃើញមកមេធាវីស្អីខ្ញុំកំពុងតែសបាយគ្មានពេលទៅរកមេធាវីទេហ៎អញត្រូវគេចាប់ខ្លួនឯងត្រឡប់ទៅជាសបាយទៅវិញនិយាយម្ដងទៀតទៅមើលសបាយព្រោះខ្ញុំបានឡើងឋានៈជាបងធំថ្មីសូមជូនពរបងធំថ្មីឲ្យសុខសេរីយើងរកគ្នាគ្រប់ត្រហ៎អាក្ពើងវិញបឹងមិនគេឯងធ្វើយ៉ាងចឹងគ្មានទោះហើយទេបើសិនជាបងធំត្រូវគេចាប់ខ្លួនជាប់គុកចាំដល់ពេលចូលឆ្នាំពួកយើងយកឆ្នាំជក់ហើយនំកន្ទក់ទៅផ្ញើក៏រួចគ្នាហើយអត់បងឯងក៏នៅកន្លែងយើងធ្វើការកើតដែរយ៉ាងម៉េចទៅហើយបងធំឥឡូវអញ្ជើញពិសាអីបាយសាច់ជ្រូកចៀននិងកាហ្វេក៏បានដែរណាទៅហៅគុយទាវឆាមួយចាននិងតកកសាបមួយកែវជូនបងដុតធូបថ្វាយម្ដងដុតធូបថ្វាយ2ដងដុតធូបថ្វាយ3ដងអញ្ជើញអ្នកតាឡុងខ្វាន់សូមអញ្ជើញមកឲ្យលឿនសូមអញ្ជើញចូលសូមអញ្ជើញចូលលោកតាសូមឲ្យខ្ញុំមានកម្លាំងឲ្យខ្ញុំស៊ីមីគាវស៊ីនំប៉័ងសាច់ត្រូវឆ្នោតលើកណាសិតតែលើកធំកំបិតដងធំកំបិតដងតូចត្រាយកំសត់កំសត់ត្រាយត្រាយកំសត់កំសត់អេវាកំពុងទៅចូលអ្នកតាឲ្យអោនទៅជាមកអ្នកតាឲ្យខ្ញុំប្រើម្រាមដៃអាខ្មោចចង្រៃត្រូវអស់លាក់បីសាច់ពួកយះអស់ដីរត់សិលខ្ញុំសែនឆុតនៅម្រាមដៃអូមាក់អូមាក់វ៉ា
អេអស់ចាមែនអុយមិនក៏ខ្លាំងណាស់ហ៎មរាមដៃខ្លាំងណាស់គាត់ជាងអុលបែកខ្ទីខ្ទីអញ្ចឹងគឺកម្លាំងរបស់អ្នកតាកម្លាំងអ្នកតាហ្នឹងហើយកាប់មុតដុតឆេះទេហ៎កាប់មុតដុតឆេះមែនណាពិតមែនណាពិតមែនណាអ่ะបើមិនជឿសាក់កាប់អញលោមើលមើលកាប់ឯងហ្នឹងហើយកាប់លោមើលកាប់កាប់កាប់អេឈប់ឈប់កុំកាប់មុខអីយើងកាប់ខ្នងវិញអាកាប់ខ្នងមកយើងកាប់ខ្នងអាឡូវកាប់ហើយណាកាប់ហើយណាហៃអើយហត់អស់ចាអុយមិនក៏មិនកាប់មកកាប់ហើយអត់លឺសូកបិតឆើងឆើងនេះមិញអុយចុះអញអត់ដឹងឈ្មោះសោះអោបានស្ដីតែឯងបានសម្លេចអត្តរិទ្ធឯងអាមែនវ៉េមែនសម្លេចហើយអញត្រូវទៅកសងសឹកលោកប្ដីបងមិនរវល់នឹងពួកអស់ហ្នឹងមែនណាបងបងលុយឲ្យវាតែបងព្រមក៏ពួកយើងមិនព្រមដែរអូនបបងមិនបងទេវាថាវានឹងវាយបងឲ្យបែកមុខអាបើវាប្រកែអវជលមកបងយកឆ្អឹងវាស្ងោសុកម្ដងប្រពន្ធសម្លាញ់អូនឯងមិនត្រូវខ្លាចទេអាឡូខ្ញុំមកដល់កន្លែងហើយកុំសម្លាប់មនុស្សណាគ្រាន់តែកំហែងគំរាមវាបានហើយបាទយល់ហើយអ្នកតាចូលអ្នកតាចូលហិចបាទអាចជំគួតហើយ100អញ100ថៅកែហ្អែងឈប់លែងណៃអញលែងណៃអញហើយចូល100អីហើយចូល100ងាប់មែនទេយោអញខំហាត់ខ្មាច់ម្រាមដៃអ្នកតាដើម្បីតែមកពេលនេះទេគាត់បើដាក់អញចោលសុំជឿអ្នកតាធំពេលនេះអាសនឯងអ្នកតាធំចូលពេញខ្លួនអញមិនក្រុមតែកាប់មុតទេថែមទាំងដុតមកឆេះទៀតផងឯងចាំតែមើលឥឡូវនេះតើឯងគង់តែងាប់ផ្ទះឯងចាប់វាមកឲ្យអញសូមអ្នកតាធំបញ្ចេញអត្តរិទ្ធនៅម្រាមដៃអាយ៉ូចាប់វាមកពួកឯងចាប់ចូលភ្លាមមិនក៏មិនចូលទៅឈប់សិនកុំលោតខ្លាំងប្រយ័ត្នត្រូវខ្លាំងណាចង់ភ្លុកពឹកតរទៀតឯងលោកបងតើលោកបងឯងត្រូវការអីឯងដឹងខ្លួនឯងស្រាប់ហើយមិនបាច់សួរច្រើនទេគេជាពួកមិនប្រកាសនោះណាមិនប្រកាសមិនប្រកាសក៏ដោយប្រកាសក៏ដោយឯងដឹងស្រាប់ហើយមនុស្សត្រូវការចាយលុយណាលោកបង$10,000សុំអញ្ជើញទៅវិញចុះលោកបងឯងមើលមកឯងស្មានមនុស្សរបៀបម៉េចបាទស្គាល់ថារបៀបម៉េចហើយតែជាសន្តានចិត្តល្អរបស់ប្អូនតើចាត់ទុកតែឯងរិះសីខ្ពស់ទៅចុះចេះស្គាល់ខុសស្គាល់ត្រូវក្រោយទៀតឲ្យចេះស្គាល់ខុសស្គាល់ត្រូវទៀតណាបាទអរគុណហើយលោកបងថ្ងៃក្រោយបើឃើញអញត្រូវជាឲ្យឆ្ងាយបាទយល់ហើយលោកបងអាយអ្នកតាដល់ពេលសម្រាកចុះយ៉ាងម៉េចលោកចាងវ៉ាងសម្រាកចិត្តយ៉ាងម៉េចហើយមកទៀតហើយយ៉ាងម៉េចមកទៀតហើយយ៉ាងម៉េចសម្រាប់ឲ្យលុយឲ្យលុយស្អីខ្ញុំទឹមឲ្យហើយមិញ $10,000 $10,000ឲ្យណាឲ្យប៉ាពួករបស់លោកយកចេញទៅមិញហ្នឹងមិនក្លុំឃើញអាមួយមានពុកមាត់ហ្នឹងហើយចំជាថ្លើមធំមែនអាហ្នឹងប៉ាពួកណាបាទប៉ាពួករបស់អាម៉ាប់ហើយនឹងអាលើកើកាលពីដើមពួកវាក៏ធ្លាប់មានតំណោះជាមួយនឹងពួកយើងដែរពួកអាហ្នឹងខិលខូចដែរតាមដានវាតរទៀតបាទលោកបងក្នុងចំណោមពួកយើងច្បាស់ជាមានប៉ូលីសបង្កប់ខ្លួនហ៎បង្កប់
បាទបើគ្មានជនបង្កប់ទេធ្វើម៉េចគេចាប់លោកបងធំតាយបានថ្ងៃក្រោយច្បាស់ជាវីវរធំជាមិនខានទេពុះទេមិនមែនខ្ញុំទេកុំខ្លាចអូនបញ្ជូនដល់ឲ្យវាវិញណាហ្ឡូបានឲ្យនាងចាំតិចណាលោកបងធំនាងមីណាអញ្ជើញមកបាទអោះលោកពូមិនអឺមីណាសុខសប្បាយជាទេកុំហៅថាពូមិនហៅថារីឆាតទៅចាប់ប៉ារបស់ខ្ញុំអូគាត់ត្រូវខាងប៉ូលីសចាប់ខ្លួនទៅប៉ុន្តែពូបានប្រមូលអស់មេធាវីដើម្បីទៅដោះស្រាយរឿងរបស់គាត់ហើយក្មួយលោកពូធ្វើម៉េចជួយគាត់ផងទៅចិត្តចុះទោះជាយ៉ាងណាក៏ត្រូវទៅជួយបានអរគុណលោកពូណាកុំហៅពូហៅថារីឆាតស្អែកនេះយើងនឹងទៅនៅផ្ទះរបស់ឯងដើម្បីជួយការពារឯងអញ្ចឹងលាសិនហើយណាបាយបាយស្រីស្អាតមានពេញនឹងទីក្រុងមួយនេះទោះជាយ៉ាងណាក៏មិនប្រសើរដែរលោកនាយជឿខ្ញុំចុះកុំល្ងងខ្លាំងពេកអាធំតាយវាបានផ្ញើកេះមួយនៅធនាគារដែលមានលុយចំនួន80លានដុល្លារហើយចុះឈ្មោះនាងមីណានេះឯងវាមិនប្រសើរឈឺទូលោកនាយឆៅគេផ្ញើនំប៉ាវមកជូនបាទអាអរគុណអានាំគ្នាញ៉ាំនំប៉ាវទៅប្រសើរជាជាងបាយស្រាក់រាល់ថ្ងៃដែរណាអញ្ជើញអញ្ជើញដូច្នេះបានន័យថាកិច្ចប្រណិបត្តិការរបស់យើងត្រូវបរាជ័យស្មានថាយើងចាប់បានអាតាយមកគ្នាវាខ្លាយទៅយានីអត់ក្បាលមិននឹកស្មានតែមន់មួយងប់មានមន់មួយរងាវទៀតសោះលោកនេះមានខ្សែអាចបាទហ៎ជំរាបសួរអស់លោកទាំងឡាយខ្ញុំសង្ឃឹមថាអស់លោកចូលចិត្តនំប៉ាវដែលធ្វើដោយដៃរបស់ខ្ញុំណាស់ឯចំណែកភ្នាក់ងារឈ្មោះតៃពីខ្ញុំនឹងបញ្ជូនមកជូនអស់លោកវិញហើយបាទសូមអញ្ជើញទទួលយកចុះតៃពីរូបរបស់គេគឺស្នូលនំប៉ាវដែលលោកកំពុងឆ្ងាញ់អូអាចង្រៃយកហ៊ានប្រឆាំងចេញមុខជាមួយនឹងប៉ូលីសផងហ៎ឯងគង់តែងាប់ទេលោកឆៅខ្ញុំយល់ថាបើសិនជាលោកបងធំព្រមសហការនឹងយើងយើងច្បាស់ជាប្តឹងវាបានទេគេមិនព្រមសហការជាមួយនឹងយើងទេអូនឯលោកឆៅបើសិនជាយើងទៅពឹងពួកតារាទាំង5គឺពួកអាម៉ាប់នោះណាអើអញ្ចឹងប្រហែលជាស្រួលបងធំស៊ូជាទីគោរពពួកយើងបងប្អូន4នាក់សូមស្បត់ចំពោះវិញ្ញាណខណ្ឌរបស់បងថាពួកយើងបើកក្រុមហ៊ុនភ្នាក់ងារសម្ងាត់ក្រៅផ្លូវការមួយហើយយើងស្បត់ថាយើងមិនញ៉ែស្រីស្រីទេបើសិនជាយើងធ្វើខុសនឹងពាក្យសម្បត់នេះសូមឲ្យអាងោវាស្លាប់ដែលធ្លាក់ពីលើសូមឲ្យអាឆៅពើងាប់ដែលឡានកិនសូមឲ្យអាសិនតិវាងាប់ដូចឆ្លក់ទឹកឯចំណែកខ្ញុំងាប់ព្រោះស៊ីឆ្អែតស៊ីឆ្អែតអាភ្លើឯងក៏ឆ្លាតសម្បើមកណាឯងក៏ឯងមើលមិនឯងខូចអាជ្រូកពួកយើង3នាក់សូមស្បត់ថាបើមានលៀបជ័យគឺយើង3នាក់ជាអ្នកទទួលបើមានគ្រោះថ្នាក់សូមឲ្យអាលើកើទទួលម្នាក់ឯងអញ្ចឹងពិសាទឹកតែបងធំអញ្ចឹងពិសាទឹកតែណែទុកនឹងយកឲ្យយកនេះទៅបិទភ្លាមណោះអាត្រូវការជួលសហការីម្នាក់ជាស្មៀនផងជានារសាផងជាចុងភៅផងជាប្រធានអនាម័យផងប្រាក់ខែ3000មិនប៉ាវបាយធ្វើការរហូតដល់ម៉ោង11អូចាំមិនមណាក់ឡើងក្រែផងបើអញ្ចឹងត្រូវថែមលុយឲ្យគេថែម600ដុល្លារទៀត120បានហើយហៅម៉ែឯងមកធ្វើមិនក៏លះហាស់ម្ល៉េះចាំទឹះដៅអានាងខ្ញុំឈ្មោះបានណាណាចា
បានណាណាសូមអញ្ជើញបានអញ្ជើញចូលអញ្ជើញបានអញ្ជើញអ្នកនាងអញ្ជើញមានការអីឲ្យបានអញ្ជើញអ្នកនាងជួយមានការអីចាបងប្រុសរបស់ខ្ញុំឈ្មោះតៃពីបានបាត់ខ្លួនទៅខ្ញុំចង់ពឹងឲ្យអស់លោកជួយរកបន្តិចអូអូអូបានបានបានសូមអញ្ជើញអង្គុយសិនបានអញ្ជើញអញ្ជើញអញ្ជើញខ្ញុំបានឈ្មោះលើកើខ្ញុំឈ្មោះតៃសិនទីខ្ញុំឈ្មោះអាឆៃបើគឺជាប្រធានពួកនេះតាមពិតពួកវាទាំងអស់គ្នាគឺជាកូនចៅខ្ញុំប៉ុន្តែចូលចិត្តតែនិយាយលេងអញ្ចឹងបាទអូណែបងប្រុសរបស់អ្នកនាងឧស្សាហ៍ចេញចូលកន្លែងណាខ្លះពងលបែងបាឌីស្កូនិងកន្លែងស្រីបនតែប៉ុណ្ណឹងគាត់ចូលចិត្តដើរជាមួយអ្នកណាទៅចូលចិត្តដើរជាមួយនឹងស្រីរមបានិងពួកបងធំរបស់គេនោះអីចាអូដោយតែគាត់នេះបេះបិទគាត់រកស៊ីអីដែរបាទរកស៊ីការប្រាក់ខ្លះធ្វើឈ្នួលគេខ្លះចាសិតរឿងមិនល្អមែនសិតរឿងមិនល្អខ្ញុំមានតែបងប្រុសម្នាក់គាត់ជួយគាត់ផងទៅចាគ្មានបញ្ហានេះពួកខ្ញុំជួយរកឲ្យតាល់តែឃើញសុំតែ10000មុនមកបាទត្រូវអា10000មុនសហ៊ុយស៊ីចាយលើអ្នកនាងទាំងអស់ថែមទៀតបាទបាទត្រូវអាស្លាប់ហើយខ្ញុំមានលុយឯណាច្រើនដល់ម្លឹងនោះបាទខ្ញុំបើអញ្ចឹងជួយមិនបានទេអញ្ចឹងខ្ញុំជួយមិនបានទេអ្នកនាងបាទអញ្ចឹងខ្ញុំសុំលាសិនហើយចាណាស់យើងយកលុយទិញទួយមុនសិនណាហេគិតយកមនុស្សតែម្ដងទៅល្អជាងវិញអ្នកនាងអ្នកនាងនៅធ្វើការជាមួយពួកខ្ញុំទៅហើយចាំកាត់ប្រាក់ខែឲ្យពួកខ្ញុំក៏បានដែរបាទលោកត្រូវការអ្នកធ្វើការអាកុំទៅជឿវាត្រូវការស្មៀនផងត្រូវការនិរសាផងអ្នកដាំផ្សោផងអ្នកបោសដីផងអ្នកចាក់ថោផងអាភ្លឺហើយឯងក៏អមនុស្សធម៌ហ្មងបាទកុំជឿវាការធ្វើការមានក្រិតក្រមធ្វើការ8ម៉ោងក្នុងមួយថ្ងៃមួយអាទិត្យឈប់3ថ្ងៃក្នុងមួយឆ្នាំវាកង6ខែហើយធ្វើការបើកប្រាក់ខែ18ចុះទីលំនៅនៅណាទៅទីលំនៅយើងតាំងនៅទាំងអស់គ្នាអាផ្ទះនេះទលាយណាស់ណបាទនៅតែប្រមាណអ្នកគ្នាខ្ញុំហ្នឹងអីមិនក៏ខាងនេះថ្មីរួចខាងនេះចាស់អញ្ចឹងអូអាខាងថ្មីគេពីឪម៉ែហើយអាខាងចាស់គេពីដូនតាបាទអូអូលោកចាំឆ្កែផងអូឆ្កែនៅវារពឹសណាបាទនេះនេះអញ្ជើញទេសនាបន្តទៀតបាទចាចាពួកខ្ញុំចូលចិត្តវត្ថុបុរាណណាបាទចៅអីនេះគឺរបស់កញ្ញាបុផាដែលមានងារតែស្រីផ្កាមាសពីជំនាន់ដើមមកអូគ្មានអីគួរឲ្យប្លែកទេចាអូវាប្លែកត្រង់ថាកញ្ញានោះកាលពីដើមគាត់អង្គុយដាច់ខ្យល់ស្លាប់នៅទីនេះព្រោះគាត់កើតរោគកាមរោគបាទនេះគឺជាយាយរបស់វាកាលពីដើមជាសហាយរបស់តារាកុនតារាកុនហ្មងអាគឺភាពយន្តតារាតូចភាពយន្តតារាតូចហ្មងអូគឺតួឯកកុនហ្មងទៅប៉ុន្តែនៅផ្ទះរបស់យើងនេះល្បីជាងគេគឺសម្បូរទៅដោយគ្រឿងបុរាណអ្នកនាងមើលចុះតាំងពីថូផ្កាលបឡែដែលគេដំណើរតាំងអំពីស្ដេចតាំងពីវាំងតាំងជំនាន់ស្ដេចមេងស្ដេចមួយស្ដេចឆេងបាទវត្ថុទាំងអស់នេះសុទ្ធតែល្អល្អមានតម្លៃទាំងអស់4លានដុល្លារបាទល្អណាស់ចាអ្នកនាងពេញចិត្តនឹងផ្ទះនេះទេស្អាតវាស្អាតហើយតែដូចជាថ្លង់បន្តិចចាអេអាចងាយផ្ទះចិត្តខាងមួយនឹងវាជួសជុលផ្ទះមិនចេះស្វាងបាទមែនចិត្តប៉ុណ្ណឹងដែរនៅតែលឺទៀតណោះអូខ្យល់វាបក់មកតាមខាងនោះម្លោះឲ្យវានៅសំឡេងនឹងជៀសមកយ៉ាងហើយបាទអូអូបើចុះឲ្យធ្វើស្អីហ្នឹងហាបើចុះក្រែងប្រើអញឲ្យចប់ប្រហោងដបមើលគ្នាយើងមកកុកមិនចោះធំយើងមើលមិនក្រាន់គ្នាអូនៅបន្ទប់នេះមានកលោកមើលច្រើនណាស់អត់អត់អត់ទេណានឹងអត់ទេអត់ទេបាទតាមការពិតពួកយើងគិតធ្វើជាទូដែកចេះចោះអញ្ចឹងនឹងជំនួសទូដែកសម្រាប់ដាក់អីវ៉ាន់អញ្ចឹងហើយបាទបើមិនធ្វើអញ្ចឹងចៅវាលួចបានទៅដាក់ជាប់អញ្ចឹងហ្នឹងហ្មងបាទចោះដាក់អីវ៉ាន់អញ្ចឹងក៏ទៅចេះធំបន្តិចទៅបានបាទបាទបាទឥឡូវចេះចោះខ្ញុំនឹងរៀបចំផ្ទះជូនលោកហើយដាំថ្លជូនលោកពិសាតែម្ដងបានទេចឹងអូត្រូវហើយត្រូវហើយបាទម៉ាយរឹងម៉ារឹងមែនតែចោតខ្លាំងអើយ
អ្នកនាងដាក់អង្គរប្រហែលទឹកប្រហែលត្រូវដាក់ទឹកថែមបន្តិចទៀតចាថែមបន្តិចទៀតមកវរីចអញ្ចឹងមករឹងមើលចេះចាលោកពិសាសម្លមុនចាហើយពេញប៉ះឆាពងទាសាច់ប៉ាតេជៀនដាក់គ្រឿងអេសាច់ប៉ាតេណាមឃើញឃើញណាសាច់រឹងសាច់រឹងអូចានេះសាច់ស្អីនេះដូចស៊ីមកើតសាច់កំប៉ុងចាអូសាច់សាច់សាច់កំប៉ុងសាច់អូអឺសាច់កំប៉ុងនៅក្នុងទូថ្នាក់ទី2មែនទេចាខ្ញុំឃើញមាននៅសល់តែ2កំប៉ុងហ្នឹងទេសាច់កំប៉ុងសម្រាប់ឆ្កែអឺមិនអីទេចាំខ្ញុំស្លមួយមុខទៀតចាហេងអញនេះមិនទាន់ស៊ីម៉ាត់សោះអើខ្ទេចស្អីដែរក៏ច្រើនម៉េះអស់លោកមានលឺទេខ័យក៏មិនលឺមនុស្សថ្លង់បានវាមិនលឺតែគ្នាអត់លឺសុំទោសខ្ញុំអចេតនាទេអាបានហើយបានហើយនាងជេងឡើងទៅផ្លាស់សម្លៀកបំពាក់សម្អាតកាយបានស្អាតចោះតែអញ្ជើញពួកយើងអត់ប្រកាន់ទេណាអេនាងបាននេះណាបែរមានកញ្ចៅឆ្នាបានមកដល់ពួកយើងវិលមុខអញ្ចឹងមែនហើយទឹកកដៅមានតែជ្រូកទេអាចទទួលបានបើអញ្ចឹងឯងរកគ្នានៅស្ងៀមទុកឲ្យអញអ្នកទទួលម្នាក់ឯងមិញកោតយើងជាបងប្អូនគ្នាធ្វើអីត្រូវធ្វើទាំងអស់គ្នាបានសុកម្នាក់ឯងឲ្យគេ3នាក់អង្គុយមើលមិញកើតអត់ត្រូវទេមែនណាមែនណាធ្វើអញ្ចឹងវាមិនត្រូវទេត្រូវរួមគ្នាទៅបានប្រធមទៅអារួមក៏រួមចុះអឺប្រវត្តិផ្ទះនេះគឺខ្ញុំអธิบายឲ្យអ្នករាល់គ្នាស្ដាប់កាលពី20ឆ្នាំមុនមានបងប្អូន4នាក់ស្រឡាញ់នារីស្អាតតែម្នាក់ទេឈ្មោះនាងតុងតុងហើយ4នាក់នោះកាលពីដើមស្រឡាញ់គ្នាដូចជាបងប្អូនចេញពីផ្ទៃតែមួយអញ្ចឹងស្រាប់តែដល់រឿងនារីនោះស្រាប់តែឆ្លោះគ្នាហើយក៏នាំនារីនោះមកនៅផ្ទះនឹងដើម្បីចាត់ការអួយខ្លាចតែលោកអើយណែបើខ្លាចមិនចាំបាច់អោបគេអោបអញមកអោបឯងហ្នឹងនៅស្ងៀមទៅយណែកុំលោឡាពេកមើលអាទុកឲ្យគេនិយាយតទៅទៀតដល់ប្រុស4ស្រី1ចែកគ្នាវាមិនស្មើអញ្ចឹងហើយក្រោយមកអ្នកទាំង4នោះឯកភាពគ្នាថាយកនារីនោះមកកាត់ជា4កង់ហើយចែកគ្នាម្នាក់មួយកង់ម្នាក់មួយកង់អញ្ចឹងត្មងអុយគេក៏សម្រេចកាត់នារីនោះជា4កង់នៅផ្ទះហ្នឹងអូយខ្លាចខ្លាចណាស់លោកអើយខ្លាចមិនទាន់ចប់ទេ4អ្នកនោះភ័យខ្លាចមានទោសព្រោះសម្លាប់នារីនោះតាំងនាំគ្នាសម្លាប់ខ្លួនតាមនារីនោះទៅរួចតាំងពីពេលនោះរហូតមកដល់បច្ចុប្បន្នព្រលឹងរបស់គេមិនទាន់រសាយចេញពីផ្ទះហ្នឹងទេណានៅពេលយប់ព្រលឹងរបស់គេតែងខ្លាយទៅជាដៃជាជើងដើររាវតាមបន្ទប់ទឹកតាមការិយាល័យបន្ទប់រៀនចក្រានបាយប្រគុណអាចគ្រប់កន្លែងបបាស់មនុស្សច្បាច់កមនុស្សហ្មងណាស្អីណាដៃខ្ញុំដែរមិនក៏ខ្លាចខ្លាំងម៉េចហើយមកពីលោកនិទានរឿងចាក់ស្បែងពេកយប់នេះខ្ញុំគេងមិនលក់ទេមែនណាធ្វើមិនឲ្យនាងគេងលក់ទៅអឺណាមករញ៉ៃរញ៉ៃអីវើយតាសិនទីតាសិនទីដេកលក់ហើយអញគឺយៈជាសមាជិកនីម្ចាស់ផ្ទះនេះមួយរូបដែរអោះលោកគឺបងប្អូន4នាក់នោះមែនទេទៅហើយអញនេះហើយគឺជាខ្មោចឆោតឆាយ
ហើយចំណែកឯងគឺជាខ្មោចស្រីប្រឹមប្រៃតាឯងនិយាយផ្ដេសផ្ដាសឆើតឆាយស្អីអាថយចេញទៅឯងចង់ស្អីលោកជាអាងោហ្នឹងឯងមិនមែនទេអាងោដើរលេងបាត់ទៅហើយឯងគឺជាមីព្រីបុផាជាមីគ្រួសារនេះឯងនាងនាងបានណាសុំអត់ទោសផងទៅចុះខ្ញុំដឹងខ្លួនវិញហើយមិញខ្មោចចូលខ្ញុំអត់មកស្ទាបនាងឥឡូវខ្ញុំស្ទាបនាងហើយអូយសាច់នាងត្រជាក់ស្រួលណាស់នាងឯងចូលមកផ្ទះនេះនាងឯងគឺជារបស់អញហើយត្រូវបោជាខ្លួនណាស់អញមកជួយខ្ញុំផងថាចូលបងម្ដងមួយម្ដងមួយមិនក៏អនុចូលមកឆៅអញ្ចឹងខ្ញុំមិនដឹងដែរថាកោបយើងព្រះមកយើងឈ្មោះពូសាន់ក្នុងចំណោម4នាក់យើងយុទ្ធធរជាងគេឲ្យមកកុំខ្លាចអោបយើងឲ្យអត់ណាហ៊ានពួកឯងនេះឯងទេកុំខ្លាចកុំខ្លាចកុំខ្លាចអីហូយខ្មោចមែនទែនមកដល់ហើយអញនឹកតែកកស៊ីទាំងអស់គ្មានឲ្យសល់មួយទេអុយមិនគូវាចេញមកហើយអីយ៉ាអញគឺជាខ្មោចស្រីណែឯងធ្វើបាបស្រីដូចគ្នាអញត្រូវតែមកជួយអូនស្រីអូនស្រីសុខចិត្តឲ្យខ្មោចស្រីដូចគ្នាលងវាប្រសើរជាជាងខ្មោចប្រុសអស់ហ្នឹងមកចិត្តបងមកយ៉ាខ្មោចស្រីយ៉ាអូនស្រីចូលមកចិត្តបងមកចំចិត្តចង្រៃអស់ចាមែនកាលឯងនៅរស់ធ្វើបងប្អូនយើង3នាក់ឆ្លោះប្រកែកគ្នាដល់ឯងងាប់ហើយនៅតែតាមមឆាឆៅលងគេទៀតហ៎មែនចាប់កាប់សម្លាប់ចោលមិនស្រីចឹងហើយកាប់ចោលទៅមិនខ្មោចស្រីចឹងហើយអីហើយអីហើយកុំអើកាប់ខ្ញុំកុំអើកាប់ខ្ញុំកុំអើធ្វើបាបខ្ញុំតើយករយករយកអីអើភ្លឺមិនទាន់ដល់វេនគេឯងចេញគេដល់វេនអញអើដល់វេនអញកុំភ្លីភ្លឺហេអាងតែខ្លួនឯងធំប្រឡប់មែនណាវាលប់អស់ហើយមិនដឹងវេនណាទេចាំមិនអានចឹងអាឡូវម៉ៃយាច្រើននេះប៉ាវអញ្ចឹងក៏បានដែរអ្នកតាជួយមួយអូនស្រីអំបញ្ញមិញបងធ្វើឲ្យអូនភ័យឥឡូវបងមកសុំទោសអូនតាមការពិតបងគ្មានចេតនាធ្វើឲ្យអូនភ័យអញ្ចឹងទេអូខ្មោចអញប៉ះខ្មោចមែនតើស្រីចូលយើងពេលនេះយើងត្រូវតែច្បាច់កឯងឲ្យងាប់កុំច្បាច់កខ្ញុំហើយចេញភ្លាមបើមិនថយទេយើងនឹងច្បាច់កឯងងាប់ឥឡូវនេះហើយច្បាច់កសិនទីទៅច្បាច់កលើកើទៅច្បាច់កសិនទីទៅច្បាច់កលើកើទៅច្បាច់កងោទៅអីអូយអូយខ្មោចមែនតើអឺអូនណែតែសិនទីឯងនិយាយបាញ់មិញជារឿងពិតឬក៏ឯងប៉ិតទេអាមែនណារឿងពិតស្អីចេះថាថាទៅអូបើចឹងនាងនឹងមិនមែនខ្មោចអាច្បាស់ជាលោលេងនឹងយើងដូចយើងគិតមិនចឹងពួកអស់នេះទៀមមិនតាន់ដឹងដៃខ្ញុំតាអឺអ្នកនាងបានណាណាយ៉ាងម៉េចមានរឿងអីទៀតហើយអាឡូលោកបងធំខ្ញុំឃើញមេប៉ូលីសកំពុងតែនិយាយការជាមួយនឹងអា4អ្នកច្រើនណាបានហើយតាមដានវាតរទៀតបានការសហការជាមួយប៉ូលីសដើម្បីជួយប្រជាជនវាជាភារកិច្ចរបស់យើងហើយតើ
បាទខ្ញុំស្ដាយដែរខ្ញុំមិនអាចជួយបានទេតែមានម្នាក់គេអាចជួយណ៎ណាទៅបាទគឺឈិនឡុងនោះអីអើព្រោះតែឈិនឡុងគេម្នាក់ឯងធ្វើការវាមិនគ្រប់គ្រាន់បានយើងមកនិយាយជាមួយឯង4នាក់ទៀតនឹងណាយ៉ាងម៉េចទៅបាទកាលពីមុនអាម៉ាប់នៅឥឡូវអាម៉ាប់មិននៅពួកយើងអត់ព្រមទេឯងនិយាយស្រួលឯងទាំងអស់គ្នាស្ដាប់មិនបានតើលើយើងបង្ខំឬយ៉ាងម៉េចបង្ខំស្អីទៅសងលុយសងលុយលុយជាពាក់ពីកាលមានជាពាក់លុយពីកាលមើលណាឆ្នាំ1987ខែ3ថ្ងៃទី1តៃសន្តិបានខ្ចីយើង5000ដុល្លារថ្ងៃទី3ខែ2ខ្ចីថែម3000ដុល្លារទៀតដល់ខែ5ថ្ងៃ10អាលើកើបានខ្ចីយើងយកទៅប៉ាវភិយាស្រីអស់3000ដុល្លារដល់ថ្ងៃទី5សន្តិខ្ចីបន្ថែមទៀតទាំងអស់បូកសរុបវាបានណែមិនបាច់ចាំព្រុសទេនាំតែខាតទឹកមាត់ទេឯងពិតជាមិនសងពិតជាមិនសងអូខេMy name is Frau Tarkett. My name is Lisa. How do you do? Good. You are very, very... Joy Tong! Nien Kumpay, khnyom chi CID. Khnyom mat nang ai te CID ai? Yeung tang ok khnyom kui CID. Trai chap ai ngay rupo phli lai ni. Trai chap khluon khnyom. Khnyom on mi rương ai phong. Nien nien, khnyom sam dou lui rie man. Huh?លុយ3លានណាអេសំដៅលុយរាយដែរបាទស្លាប់ហើយអផ្លាន់ចង់ផ្លាន់លុយ3លានមិនសំដៅលុយរាយទៅ3លានទៅវិញជួយផងចោលផ្លាន់យ៉ាងម៉េចមានរឿងអីចោលផ្លាន់ខ្ញុំជួយផងមិនគេចង់យកលុយខ្ញុំយ៉ាងចឹងចោលផ្លាន់ចោលផ្លាន់ហ៎ចោលណៃណាណៃស្ងៀមកុំចូលមកជិតខ្ញុំអូខ្ញុំអូហ៎ឯងសម្លាប់គេហ៎ឯងសម្លាប់គេទេទេខ្ញុំខំលើកម្រាមដៃខ្ញុំមានដឹងអីខ្ញុំឯងសម្លាប់គេយើងគឺជាប៉ូលីសយើងគឺជាប៉ូលីសគឺជាប៉ូលីសត្រូវចាប់ឯងទៅប៉ោះប៉ូលីសឥឡូវនេះទៅភ្លាមក្នុងបတ်សម្លាប់គេខ្ញុំអត់បានសម្លាប់គេផងថាម៉េចឯងប្រកែកគេថាច្បាស់ឯងសម្លាប់គេប្លន់លុយគេទៀតណាហេតុនេះឯងត្រូវជាប់គុក50ឆ្នាំអូយវិវរធំហើយហើយយើងមិនដឹងជួយយ៉ាងម៉េចទេជួលមេធាវីតើយើងមានប្រាក់រាប់លានទើបបានឈ្នះគេទៅកើតឥឡូវកុំនិយាយច្រើនពាក់ស្បែកជើងឆាប់ពាក់ស្បែកជើងធ្វើអីពាក់ស្បែកជើងអស់ស្រួលរត់មិនរត់ទៅឆ្ងាយមែនហើយពាក់ស្បែកជើងស្រួលរត់អះខ្ញុំនៅសោះមកគូទៀតដែរតើលោកត្រូវការទេបាច់ទេខ្ញុំសុកចិត្តអង្គុយផ្ទះនឹងអាណាចង់មកកាច់ខ្ញុំរបៀបមិនឲ្យចូលមកកាច់ចុះណែស្ងៀមណែស្ងៀមណែស្ងៀមទៅជួយផងងប់ខ្ញុំឲ្យម្ដងនឹងគិតយ៉ាងម៉េចទៅយើងវិបាយចង់កាច់ខ្ញុំដោយវិធីណានឹងមិនបាច់និយាយច្រើនទេយើងបានទទួលដំណឹងថាឯងមានលក្ខគ្រឿងញៀននិងគ្រឿងអាវុធព្រមទាំងយកនារីមកធ្វើជាស្រីពេទ្យានៅក្នុងផ្ទះនេះផងទេខ្ញុំមិនដឹងទេកំចោតខ្ញុំទៅប្រទេសផ្ដាស់លោកឆៅពួកខ្ញុំមិនដឹងធ្វើយ៉ាងចឹងទេគួរយល់ពួកយើងខ្ញុំផងឥឡូវបាញ់និយាយច្រើនទេយើងត្រូវទៅចូលឆែកបាទលោកនាយនៅទីនេះសិតគ្រឿងអាវុធទេមកពីណាមកអើអីចឹកក៏ភ្លើងអីច្រើនម៉ែបានពីណាមកឯងទំទិញទិញឈួតអីអោះកន្លែងនេះសិតគ្រឿងញៀនបាទមិនមិនខ្លាំងទៀតទៅគ្រឿងអាវុធនិងគ្រឿងញៀនឃើញជាក់ស្ដែងតើផោះតាងនេះអាចដោះស្រាយយ៉ាងម៉េចមិនបាច់ដោះស្រាយអីទេខ្ញុំមិននឹកស្មានថាខ្ញុំនៅជាមួយនឹងពួកអាចោអស់នេះសោះចោស្អីចោចោភ្លឺអី
ឥឡូវចាប់វាយកទៅចុះខ្ញុំអត់គ្រប់ត្រទេមនុស្សខូចរបៀបនេះខ្ញុំមិនត្រូវការចាប់យកទាំងអស់តែម្ដងអញម្ដងនេះគេកាច់យើងបានហើយនាំពួកគេទៅបើកទ្វារទៅអស់លោកមានរឿងចឹងកើតឡើងខ្ញុំមានការសោកស្ដាយណាស់ណាអស់លោកស្ដាយតែគូតលោកឯងលោកឯងគង់តែខានចាស់ទេលោកឯងនេះចង់មកបំវត្តភ្នែកទេប្រហែលនេះមិននិយាយច្រើនឥឡូវចង់ធ្វើអីធ្វើទៅបានហើយឥឡូវខ្ញុំក៏ជាប់ខ្លួននឹងភារកិច្ចមិនអាចតាមដានអស់លោកបានឥឡូវចង់និយាយស្អីនិយាយមិនបាច់បកស្រាយទេផ្លូវវាមាន2ផ្លូវទី1គឺជាប់គុកសសរកំហមហើយផ្លូវទី2គឺត្រូវវឹកហាត់ដើម្បីរួមជាមួយប៉ូលីសកំចាត់ពួកជលខេខូចហេអាផ្លូវទី2ដូចស្រួលមែនអាផ្លូវទី2ធ្វើអាផ្លូវទី2យកហើយហាត់នៅកន្លែងណាទៅគុកវិកតូរីយ៉ាបែបមករឿងយើងពូម៉ាមកថាណាមាន4នាក់សួរខ្នះមួយខ្នះមាន4ខ្នះមាន4តាមមើលម៉ូតពួកយើងឃើញស្រាប់អាមែនរបៀបលក់រាយទេប្រាប់ឲ្យដឹងពួកចោកកតឿនោះហាកតឿមិនដែលស្គាល់ទេដូចជាគ្មានសច្ចៈធម៌សោះហ្មងកុំធ្វើបើហើយស៊ីអីប្រាំមកលុកឡាក់បាយក្រហមថាម៉េចបាយឆាបាយស្រោបបាយលីងមិនបាច់ស៊ីក៏បានចង់សួរអីទៀតម៉ណេះឆាប់ម៉ណេះមកម៉ណេះមកឆាប់បង្ហាញគ្រូភ្លាមមកគ្រូស្អីគ្រូស៊ីហ្នឹងហើយគ្រូដែលបង្ហាត់ឲ្យឯងស៊ីសាច់ក្រកស៊ីប្រេងផាត់ស៊ីតាពីស៊ីនំប៉ាវស៊ីកាគេស៊ីក្បួនស៊ីមានច្រើនអាចមកហើយចង់កម្លែងនឹងអញផងហ៎ហ៎ថ្នាក់លើខ្ញុំអត់នៅចិត្តខាងចេះតែធ្វើបាបខ្ញុំថ្នាក់លើនៅណាថ្នាក់លើវាគេនៅស្រុកចាស់គេដឹងអីអាប្រហែលវានៅស្រុកចាស់ហើយមើលនៅស្រុកចាស់បើស្រុកចាស់ឆាប់ច្រៀងឲ្យអញស្ដាប់ភ្លាមមកច្រៀងហ្នឹងហើយខ្ញុំច្រៀងអត់ពីរោះច្រៀងមិនពីរោះក៏ត្រូវតែច្រៀងដែរលោកគេហួយពីងទីញោស៊ីគួយ同心着草的西凉队，一样的他扑着死罪，要陪连锤压着的死佢，佢望住堆死到眼共飙眼泪，连锤入去死塔堆，又佢饮啲死水，攞个乜嚟压啲屎入去？是啊，这样比如干嘛呢？得呢？มันกรณีไปรู้ได้กูจ้องสดับแทนទៀតផងម៉ែនេះអះឲ្យគេចូលក្នុងក្រុមរបស់យើងដែរទៅក៏រួចគ្នាអាចឹងបានលាសិនហើយលាសិនហើយបាយមើលវាអត់ខ្លាចបងឯងទេហេខ្ញុំមិនដឹងទេចាត់ការវាព្រាមបាយវាទៅណាក់វាទៅថែមទៅពីរដៃទៀតទៅថែមនោះអាអាយ៉ាល្អមើលក្រណបាយតែឯងបីអ្នកគ្មានសច្ចៈធម៌ដាក់វាទៅចូលលោកចូលអាមស្រួលឲ្យជួយឈ្នះផងអ
មិនបាច់ហៅពេទ្យមកធ្វើអីទេមិនបាច់ហៅពេទ្យមកធ្វើអីទេពួកយើងដេកចាំថ្ងៃងាប់ទៅល្អជាងមែនណាវាមានតែរឿងងាប់ទៅប៉ុណ្ណឹងឯងវាគ្មានរឿងដល់ថ្នាក់នោះទេគ្មានរឿងយ៉ាងម៉េចគ្នាមកណោពាត់វាយគ្នាមែនណាយើងរងចាំតែងាប់ទេអើប៉ុណ្ណឹងវាមិនអីទេលោកឆៅអើយលោកឯងខ្លែងខ្លួនមករកអីទៀតបាទហើយទាំងអស់នេះវាជាគម្រោងការរបស់ខ្ញុំទេបើមិនធ្វើអញ្ចឹងធ្វើម៉េចអ្នកទាំងអស់គ្នាបានចូលមកក្នុងមន្ទីរពេទ្យគុកនេះដើម្បីនឹងវឹកវើខ្ញុំសូមបង្ហាញគ្រូ2នាក់គ្រូទី1មេដៃមាសគាត់បង្រៀនខាងក្បាច់ខាងវិន័យនិងទំនៀមទម្លាប់ព្រមទាំងរបៀបគិតបញ្ជីនឹងគ្នាទូទាត់គ្នាឯគ្រូទី2មានឈ្មោះថាដំបងពីកណាត់ពេញយងគាត់គឺជាគ្រូខាងអប់រំក្បាច់វៃគ្នាឲ្យបានស្ទាត់ជំនាញល្អត្រឹមត្រូវក្បាច់វៃអីដាក់ចំផាច់ផាច់ទៅជាន់ខ្សោគ្នាទៀតណាឥឡូវនេះយើងចូលដល់មេរៀនទី1អ្វីទៅដែលហៅតែពួកអន្តពីលវាមិនមែនសត្វតពីលទាំងអស់ទេក៏ប៉ុន្តែរឿងរ៉ាវទាំងអស់នោះបើសិនណាជាគេមានប្រាក់រហូតដល់900លាននោះគេមិនបាច់ធ្វើជាពលអន្តពីលធ្វើអីទេហេតុដូច្នេះហើយយើងត្រូវរៀនក្បាច់ឲ្យបានត្រឹមត្រូវដើម្បីបង្ក្រាបគេក៏ត្រូវបង្ក្រាបឲ្យចំទឹះបានត្រឹមត្រូវធ្វើអញ្ចឹងដូចគ្មានន័យអីសោះនិយាយតែពីសាភ័ក្រនិយាយអត់ន័យនិយាយទៅអីបាត់មាត់ល្អជាងស្ងៀមពេលរៀនត្រូវចេះគោរពវិន័យស្ដាប់បានទេបាទទៀតបាទទៀតបាទទៀតយើងធ្វើជាអ្នកបង្ក្រាបជនទុច្ចរិតជនអន្តពាលហេតុនេះយើងត្រូវចេះប្រើពាក្យពិតប្រាកដនិយាយអ្វីមួយម៉ាត់មួយម៉ាត់គឺបានការអាដោះកលៃអាងប់អុកនិយាយម្ដងទៀតបាទខ្ចីពិតប្រាកដឯងម្ដងប្រកាសមិនងាយចេញថាម្ដងទៀតប្រកាសមិនងាយចូលសង្ខារខុសថ្នាក់ពាក់មិនគង់មិនគង់ក្បាលអីនិយាយម្ដងទៀតពិតប្រកាសពាក់បានឯងពិតប្រកាសគឺស្រីអាយអុយស្រីក្បាលឯងអីនិយាយម្ដងទៀតពិតប្រកាសគឺផ្លាទីនផ្លាទីនក្បាលឯងអីនិយាយម្ដងទៀតនិយាយម្ដងទៀតពីម្ដង2 2ម្ដង4 2ម្ដង1 2 4 5 3 2 10ម្ដង10 2 10ម្ដង20 20 30ម្ដងភ្លើមិនចេះដាក់វាជាគំរូភ្លាមទៅគ្រាន់តែប៉ុណ្្នឹងក៏ថាមិនត្រូវដែរនេះគឺដៃដល់ហុងថ្ងៃក្រោយគេទៅជាមេដឹកនាំរបស់យើងហើយគ្រប់គ្រប់នោះគឺជាបងធំតាយទៅសញ្ញាគាត់តិចទៅបាទបាទបាទបងធំតាយប្រកាសគឺមើលមេឃប្រកាសគឺមិនងាករេប្រកាសគឺមិនប្រកាន់មនុស្សប្រកាសមិនចេះខ្លាចពួកអស់នេះក៏ដូចជាវិញខួរអស់ហើយជាប់ត្រង់ដូចតែគ្នានៅប្រើពាក្យចាស់ទៀតណោះពេលនេះយើងរៀននៅមេរៀនទី2និយាយអំពីតម្លៃតម្លៃមាន3ធុនតថ្លៃចំហតថ្លៃសម្ងាត់និងមិនបាច់តនេះជាវិធីរៀបកែវបើឯងចង់ផឹកដាច់ខាតកុំយកកែវខាងក្រោមបើយកកែវខាងក្រោមបានន័យថាឯងចង់រំលំគេយកកែវខាងលើទៅបានត្រឹមត្រូវបាទអចាអចាអចាមែនមួយទៀតមួយទៀតមួយទៀតឯងប្រឆាំងនឹងវិន័យត្រូវទទួលទោសដើម្បីជាគំរូ
យ៉ាងម៉េចដែរអត់អីទេយើងធ្លាប់ទៅហើយរបៀបហ្នឹងត្រូវចេះទ្រាំទៅស្អីចង់បដៅអញស្អែងចិត្តចុះអញ្ចឹងប្រយ័ត្នថ្ងៃនេះយើងចូលដល់មេរៀនទី3គឺហាត់ក្បាច់ហៅទៅវៃគ្នាខ្ញុំជាអ្នកបង្ហាត់ផ្ទាល់ហើយយើងវៃមិញកើតនៅកន្លែងនេះចង្អៀតសឹងស្លាប់ឯងមិនព្រួយទេយើងទៅកន្លែងអ្នកជំងឺបានវៃគ្នាស្រួលនេះសិទ្ធិអ្នកជំងឺហ្នឹងហើយសិទ្ធិអ្នកជំងឺធម្មជាតិត្រូវឆ្លងកាត់កន្លែងនេះបានពួកយើងគួរតែមានដបងមួយម្នាក់ទើបបានឈ្នះវាបានយើងយុទ្ធធនណាដបងឈើចាក់ការ៉េមកៃណតាសន្តិឯងឆ្លងមុនណាចូលលោកឯងពីរនាក់ចង់ថយអត់អត់ទេអត់ចូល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 ទៅចូលចូលចូលយើងចូលគៀកស្មាគ្នាចូលយ៉ាខ្ញុំសំរុកចូលខ្ញុំសំរុកចូលខ្ញុំសំរុកចូលខ្ញុំលែងសំរុកចូលហើយបើមិនសំរុកចូលវាយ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 អូយយើងរួចពីស្លាប់ហើយយើងបានឆ្លងផុតអាមែនហើយអើយលោកគ្រូមិនក៏មិនដល់ទីដែរមកពីពួកឯងច្រឡំទឹះទៅសម្រុកចូលម្ដងទៀតហើយអើយស្លាប់ហើយខ្ញុំអានេះស្លាប់បែបស្រួលបើអញ្ចឹងខ្ញុំស្លាប់ដែរអើស្លាប់ទាំងអស់គ្នាលោកគ្រូខ្ញុំសុំស្លាប់ដែរហើយខ្ញុំត្រេកអរណាស់សូមជួយអបអរសាទរដល់អស់លោកទាំងអស់គ្នាបានរៀនចប់សពគ្រប់នៅវិជ្ជាបង្កប់ខ្លួនសម្រាប់ប៉ុន្មានថ្ងៃរួចហើយចាប់ផ្ដើមភារកិច្ចរៀងរៀងខ្លួនពី234 432 5678910ពីអីអើយគៀបជើងខ្ញុំឈឺណាស់គៀបជើងខ្ញុំឈឺណាស់2 3 4 4 5 6 2ឈប់លោតឈប់ឯណាឈប់លោតបាននេះគេវាយខ្ញុំបើឯងនៅទៅលោតទៀតអញវាយឯងអីអើយអើយស្អីហើយចង់ចូលមកជ្រៀតជ្រែកមកជ្រៀតជ្រែកជ្រៀតជ្រែកនេះឆាប់ទៅដាំបាយស៊ីឆាប់ទៅឆាបាយស៊ីឆាប់ទៅឆាបាយស៊ីឆាបាយអីឆាបាយអីចូលចូលចូលញ៉ោម៉េចក៏វាយគេវាវាយខ្ញុំមុនអញមិនឃើញឃើញតែឯងវាយគេបាត់វាវាយខ្ញុំមិនឃើញមិនឃើញទេវាឯងវាយគេអ្នកទាំងអស់គ្នាឃើញទេឃើញច្បាស់យកឃើញទេឃើញទេឃើញឈប់សិនឈប់សិនឈប់សិនមិនចាយនៅវាយគេទៀតត្រង់គេវាយខ្ញុំមើលមិនឃើញទេឃើញតែខ្ញុំវាយគេអើចាំអញសួរគេឯងសិនម៉េចអ្នកទាំងអស់គ្នាឃើញអាណាវាយអាណាអំបាញ់មិញហាអាកន្ទឿជាអ្នកវាយគេមែនទេតើអ្នកទាំងអស់គ្នាឃើញឬអត់អាកន្ទឿវាយគេឬអត់អត់មានទេបាទអញ្ចឹងណាជាអ្នកវាយណា
អាកតឿត្រូវគេវាយឡសច្ចៈធម៌គឺស្ថិតនៅលើទឹកចិត្តរបស់មនុស្សឯងមិនត្រូវវាយគេទេត្រូវសុំទោសគេតើនាំគ្នាទៅធ្វើការរៀងរាយខ្លួនបាទអរគុណអរគុណបាទតើឈប់ណាកុំរោរឿងគ្នាទៀតតោះពួកយើងនាំគ្នាទៅធ្វើការវិញតោះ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 សូមអរគុណហើយដែលបានជួយខ្ញុំមិនបាច់អរគុណទេព្រោះយើងជួយមានបំណងមានបំណងអីទៅព្រោះយើងឃើញកិត្តិស័ព្ទរបស់លោកបងធំតាយឯងត្រូវគេធ្វើបាបម្យ៉ាងការពិតលោកមានបំណងអីព្រោះឃើញបងធំតាយតច្រងមានបងប្អូនចិត្តអាក្រង់សែនអាអាហាក្រក់ណាពិតមែនហើយអាមិនប្រកាសស្អុយក៏គ្រុកធ្វើឲ្យបងធំជាប់គុកណានឹងហើយពួកយើងទាំងអស់គ្នាត្រូវតែជួយបងធំដាច់ញើខាតល្អណាស់មានគំនិតល្អយើងត្រូវតែសងអឺសឹកណាអូអ្នកដែលមានចិត្តហានណាខ្លាធ្វើឲ្យខ្ញុំញ័រប្រានព្រោះក្តីសប្បាយយើងនាំគ្នាស្ដារទឹកដីចាស់យើងឡើងវិញណាពេលនេះយើងត្រូវតែសងសឹកនឹងអាមិនប្រាហាកត់អីយ៉ាសត្វពូអាចូលទាំងអស់អូណែចាំដល់រួចការងារយើងជួបគ្នាពីគ្រូគ្នាទៀតប៉ិនម៉ែណាតោះដល់ពេលធ្វើការកើកើណែមើលខ្ញុំមិនស្គាល់ទេអីគ្នាឯងទេណាមើលឲ្យមែនតើមើលលោកស្លៀកពាក់បែបហ្នឹងណាមើលលោកស្គាល់ទៅអអគិតស្គាល់ច្បាស់លោកឆៅគឺលោកឆៅទេលោកឆៅមិនក៏ធ្លាក់ខ្លួនឆាប់ម្ល៉េះលោកឆៅមិនក៏ធ្លាក់ខ្លួនដល់ឋាននេះលោកបងឆៅអរគុណដែលលោកបងបានជួយខ្ញុំពីលើកមុនតែជារឿងចៃដន្យទេចង្អាយពោះខ្លួនខ្ញុំមិនក៏ហៅមកទីនេះវិញណាលោកមើលមនុស្សសឡំអើយខ្ញុំមិនមែនជាលោកឆៅទេមិនជាចេះថាអញ្ចឹងអេគាត់ណាគូពុកមាត់ស្លៀកពាក់តែងទួយគាត់ហ្នឹងចង់មកប្រឡំឯប្រឡំកើតបាទមែនណាបើមិនស្គាល់លោកស្គាល់ចរិតលោកកុំបាត់ណែរៀបចំស្រួចស្រាច់ដល់ហើយណាបន្តិចទៀតទីនេះមានការជ្រួលច្បល់នាំបងធំតាយរត់ចេញទៅស្មានរត់ចេញទៅរួចច្បាស់ជារួចចេញផុតពីទីនេះមានសញ្ញាមុខព្រួយពណ៌បៃតងរត់តាមមុខព្រួយនោះទៅណាធ្វើយ៉ាងម៉េចគាត់បានជ្រួលច្បល់ពួកឯងទាំង4អ្នកក្រោកឈរឡើងហើយស្រែកថាបាយជូរសម្លប្អូនស្មើមានឥឡូវហ្នឹងបាយជូរសម្លប្អូនរបៀបនេះពួកយើងមិនអាចទ្រាំស៊ីបាននេះចង់ភៅចង្កួតយកបាយជូរសម្លប្អូនមកឲ្យពួកយើងទីហើយយើងមិនអាចទ្រាំស៊ីបាននេះបើមិនណាមិនធ្វើរបៀបនេះមិនអាចទេសូមឲ្យខ្ញុំចូលតាមចាំផងក៏ព្រៀងជូកណារួចទីផងបាយជូររបៀបនេះមកនេះហើយចង់លើកឲ្យកពុះសម្រាប់នឹងជួយឲ្យជីវិតអ្នកទោសតែអីបានពីយកទៅសុខខ្លួនឯងអស់ហើយពួកយើងធ្វើរបៀបនេះយើងត្រូវនេះយើងខ្វល់ណាស់យើងត្រូវនេះពួកយើងអាចមិនត្រូវទេពួកឯងក៏មិនឆាប់មកវាយខ្ញុំទៅធ្វើជ្រួលច្បាស់ហើយលឿនហើយអត់ចូលវាយចូលវាយអានឹងកាន់ជើងចំខ្លួនមែនចាយាណាដាក់ទៅណាមិនដឹងអើយអាយអូខ្ញុំធ្វើបាបខ្ញុំវាយខ្ញុំទៅវាយគ្នាទៅវាយគ្នាទៅវាយគ្នាវាយគ្នាហើយបងខ្ញុំតែឆាប់រត់ចេញព្រៀមទៅលឿនហើយគាត់ជ្រួលច្បាស់ណារត់ចេញយ៉ាងម៉េចគេមិនសម្លាប់យើងសម្លាប់យ៉ាងម៉េចរត់ចេញទៅអារត់ចេញដូចជាមិនស្រួលទេដឹងណែឆ្លៀតឱកាសណាឆ្លៀតឱកាសហ្នឹងហើយទៅជាមួយអស់លោកខ្ញុំជាអ្នកនាំផ្លូវទៅជាមួយខ្ញុំនេះមកកុំនិយាយច្រើនថាទៅព្រៀមទៅមកមកលឿនឡើងលឿនឡើងលឿនឡើងមកអើយបាយបាយ
ទោះគ្នាសិនណាមានតិកាអីទៀតយើងមិនដែលស្គាល់ផ្លូវផងរត់ចេញមិញរួចយ៉ាចេះតែចាញ់ទៅគង់តែឃើញសញ្ញាទេមកឯណាមិនឃើញសញ្ញាមុខព្រួយអូនេះនេះនេះអាមែនអីទៅអាពួកយើងកំនៅទៅគេយើងកំនៅទៅគេបើយខ្ញុំមើលអីអត់ឃើញទេខ្ញុំមើលអីអត់ឃើញទេស្លាប់ហើយស្លាប់ហើយគេមើលអីអត់ឃើញទេអាប្រហែលគេខ្វាក់អើយអូយអើយកុំទៅរវល់ពួកយើងឆាប់ទៅលឿនឡើងទៅខ្ញុំមើលអីអត់ឃើញទេអីឃើញទេប្រហែលគេខ្វាក់តិចដឹងហ៎យ៉ាបើគេមិនខ្វាក់មិនគេធ្វើប៉លីសកើតទេអានោះវាមានទាស់ខោអីប៉លីសខ្វាក់មកកណោអានឹងជាមជ្ឈបាយដោះស្រាយទៅលឿនឡើងលឿនឡើងតែកុំចាំចំទឹះវិញណាបាទនេះងឹតឈឹងញញទៅថាផ្លូវណាពួកចោអាព្រួយស្អីគេនឹងមិនគេមិនដាក់ជាតិភ្លឺហងវិញតោះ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 អ្នកមានសច្ចធម៌ទេវៈគង់ជួយអូយខ្ញុំកាប់បេះដូងខ្យល់កោជួយផងអូយអូយគេកាប់បេះដូងឲ្យជួយផងមែនណាគេខ្យល់កោជួយគេផងទៅគិតរឿងយើងវិញអីមិនបាច់ទេមិនបាច់ជួយខ្ញុំទេឆាប់រត់ចេញឲ្យទីនេះលឿនទៅលឿនអរគុណអរគុណអរគុណបាទទៅពួកយើងលឿនឡើងលឿនឡើងលឿនសញ្ញាព្រួយសញ្ញាព្រួយអាសញ្ញាព្រួយអេសញ្ញាព្រួយចូលចំឡើងឡានហ្មងហកដល់វាឆាប់ឡើងឡានព្រមវាវាឆាប់បាយបាយហាគេរៀបចំទុកឲ្យយើងបានល្អណាស់ណោះតោះយើងធ្វើដំណើរចេញតោះបាយបាយចាំជិះស្រួលមែនឥឡូវគិតទៅណាទៀតយើងគិតទៅរកស្រីមួយអាទៅរកស្រីអើតើរកូនស្រីខ្ញុំអាតើរកូនស្រីលោកស្រួលហើយមែនណាអាតើរកូនស្រីលោកស្អាតទេស្អាតក៏ដោយមិនស្អាតក៏ដោយអាណាហ៊ានប៉ះពាល់ងាប់អឺអញ្ចឹងក៏ល្អណាស់ទុកឲ្យអត់ប្តីមកយោសោះអ្នកចិត្តខាងអស់លុយចង់ណៃខ្ញុំគិតតែមួយតឹងផ្លែផ្សិនចាអូបងធំយ៉ាងម៉េចទៅហើយបងធំមិនស្រួលទេវ៉ៃគាត់ទៅលូកដៃក៏មិនចប់ផងបើអញ្ចឹងខ្ញុំបានត្រៀមសັດរុយមួយទុកឲ្យបងឯងហើយរុយស្អីទៅរុយអេស្ប៉ាញ៉ុលបើស្អីក៏មុំលៀបទៅខ្លាយទៅស្អីបនអេធ្វើមិនគេងព្រមលេបនិយាយតែផ្ដាស់មិនចាំឲ្យលេបទេដាក់ចូលក្នុងស្រាពិសេសឲ្យផាត់ទៅអើបើចឹងទៅឆាប់ហ្នឹងគិតចូលទៅឥឡូវយ៉ាងម៉េចអាចចូលទៅឥឡូវចិច្ចកដឹងទៅចិច្ចកដឹងបានទេព
្រយ័ត្នទៅជួបពួកវាតែជួបពួកវាយើងស្លាប់ហើយមែនណាច្បាស់ជាស្លាប់ជាមិនខានអញ្ចឹងយើងគិតយ៉ាងម៉េចអូចូលតាមបន្ទប់អ្នកម្ដងអោព្រះយេស៊ូវអើយព្រះយេស៊ូវខ្ញុំអប់សុកណាស់ព្រោះអត់ប្តីសូមព្រះប្រទានប្តីឲ្យខ្ញុំសុកចិត្តខាតប្រាក់ឈ្នួលមួយអាទិត្យអេម៉ារីអូខ្ញុំបានប្តីហើយឈួតគឺអញតើអូគឺលោកប្រុសទេរួចទៅទុកហើយអើដល់ទៅ5នាក់ទៅមិនរួចទេខ្ញុំមិនអាចចោលប្រាក់ឈ្នួលដល់ទៅ5អាទិត្យបានទេព្រះយេស៊ូវណែហើយចកូនស្រីអញយ៉ាងម៉េចចាស់អ្នកនាងមិនអីទេតែអាខ្មោចមិនប្រកបនោះវាចង់លូកលាន់អ្នកនាងយ៉ោះអាមិនប្រកបនោះនៅណាចាប់វាទាំងរស់ម្ដងមើលវានឹងកូនចៅវាកំពុងលេងល្បែងនៅកន្លែងទទួលភ្ញៀវចាំថ្ងៃណាទំនេរខ្ញុំចាប់វាក៏បានណាណែឯងឆ្លៀតឱកាសជួយអញម្ដងផងទៅណាចាចាអញ្ចឹងឆាប់ឡើងទៅខ្ញុំមួយទៀតវាយវាមកឆាប់ឡើងមកម៉ែអ្នកតាំងថាអឺចឹងហើយចឹងហើយអាបាទអរគុណអរគុណដល់មកដល់មកដល់មកហើយនេះកុំគិតទៅស៊ីវិញលេងវាខ្លះផងវិញហើយទៅណាមកអង្គុយលេងជាមួយគេអាយទៅអាមកមកវាយមកអឺមកលូតវាយមកវាយមកមកយេអាយគិតទៅស៊ីវិញមកណែអាចចាញ់ហើយផឹកអឺលបងអាមើលទៅដូចដល់ពេលលបងហើយនេះអាមែនហើយលបងអើនិយាយចឹងទៅហើយវិញអឺណែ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 ខ្ញុំអីលបងអើយអឺណែបើអញ្ចឹងពួកឯងទាំងអស់គ្នាមើលយើងឲ្យបានល្អយើងឡើងទៅក្រេបចាំទឹកមុំនៅខាងលើវិញអាមិនអីទេលបងទុកចិត្តលើខ្ញុំចុះកំភៃអីអើចឹងគ្នាទៅអើវិញអញ្ចឹងលបងបានស្គាល់ចូលចាំឡើងឆ្លានាងកុំមត់នេះប៉ារបស់នាងអើកូនអើកូនស្រីប៉ាមកបានយ៉ាងម៉េចអើគឺពួកគេជូនប៉ាមកហ្នឹងណាហ្នឹងហើយគឺពួកខ្ញុំជាអ្នកនាំមកអរគុណលោកហាបាទអឺអ្នកណាគេហ្នឹងរីឆាតអាយ៉ាគិតយ៉ាងម៉េចទៅអីអើតើឡើងហើយធ្វើម៉េចទៅអើគិតមិនទៅពួកឯងនប់គ្នារកកន្លែងពួនទៅទៅឆាប់ឡើងជួបពួនក្រុមគ្រែទៅមកតែចូលក្នុងកោវិញអើចូលក្នុងទូចូលក្នុងទូទៅចូលចាំមកលោកពូចាំមកមានការអីដែរអឺមកមើលក្មួយនៅម្នាក់ឯងខ្លាំងធ្វើបាបមកមើលខ្ញុំហ៎អឺប៉ុន្តែខ្ញុំអត់អីផងពូមកបបួលក្មួយញ៉ាំស្រាហ្នឹងណាម៉ាក់ចង់ញ៉ាំស្រានៅកាន់កាយធ្វើអីទីទាំងក៏ញ៉ាំខាងនោះទេអឺលោបើអញ្ចឹងយើងទៅខាងនោះស្ងាត់បន្តិចអឺចាអឺមកតាតាអឺណែអីមីណាអត់ពីប៉ាក្មួយទៅមានតែពូទេដែលជាមិត្តល្អរបស់ក្មួយពូនឹងមើលថែក្មួយមិនឲ្យអ្នកណារំខានក្មួយទេមិនថាអញ្ចឹងអីអរិឆាតខ្ញុំគិតថាតបពកមិនអញ្ចឹងថាស្រីក្មេងទៅដូចជាយ៉ាប់ខ្លាំងណាស់អឺមិនអីទេមិនអីទេចាំបងកោពុកមាត់ចេញណាឥឡូវយើងញ៉ាំស្រាជាមួយគ្នាសិនមកដាក់ឲ្យដាច់ធំងទៅយោអីអូលោកប៉ាអាចចង្រៃយោធ្វើឲ្យអញជាប់គុកហើយចង់មកជិះជាន់កូនស្រីអញទៀតឯងឯងគឺស្អីគេធ្វើយ៉ាងម៉េចយើងចាត់ការវាទៅមិនបាច់សួរទេអង្គចាត់ការវាជាប់កូនស្រីឯណាកូនស្រីស្រាដែលចង់ឲ្យកូនឯងផឹកមិញយកមកបញ្ចុះវារំងទៅលឿនឡើងលឿនឡើងយ៉ាមិចហែកមាត់ហែកមាត់ខ្ទប់យមកអាជូតមាត់ស្អាតជូតមាត់ស្អាតទាំទៅធ្វើម៉េចទៀតកូនស្រីឆាប់រកស្អីមកចងវាលឿនឡើងអាំងប៉ាចេញត្រឡប់ទៅក្រៅវិញលឿនយ៉ានេះខ្លាំងសម្បើមណាអូនសំឡាញ់អូនឯងស្រស់អីម្លេះទេអូនបងអន់វាបន្តិចទៅថាម៉េចបងអន់វាមិនក៏បងអន់ទៅអោបងអន់ឈប់ចាំខ្ញុំអត់
ធ្វើមកទៀតថាបងអន់វាថែមទៀតបងអន់ទៀតរុយអេស្ប៉ាញ៉ុលរបស់ឯងចំជាខ្លាំងខ្លាមែនມັນក្រាន់ខ្លាំងខ្លាទេសាកសិតអស់តែប៉ុណ្ណេះបងធំយើងជាចិត្តណាណាឥឡូវយើងគិតទៅឯណាទៀតចាំគ្នាលេងលោកក៏បានណាអ្នកគ្នាឮថាមនុស្សម្នាក់នឹងចូលចិត្តទទួលអ្នកក្លាហានស្អីមានយ៉ាងចឹងផងអូខ្ញុំស្គាល់ច្បាស់គឺពូកេងនោះឯងពូកេងតកែឡានកេងភីណាពូកេងបែបគ្រប់ទឹកឲ្យសប្ដថ្ងៃនេះបាទគ្រប់ឬមិនគ្រប់ស្រេចតែមិត្តភក្តិជួយឃោសនាឲ្យផងទេវាគ្មានទោះឲ្យទេបាទហើយអស់លោកអញ្ជើញមកមានការអីឲ្យខ្ញុំជួយអីពូកេងខ្ញុំឮថាលោកទទួលអ្នកក្លាហានច្រើនណាស់ដូចជាបងធំបងម៉ាត់បងក្លែមបងចៃហើយចំណាយពួកខ្ញុំអ្នកមិនក្លាហានតើបងអាចទទួលផងបានដែរទេបាទសូមឆ្លើយតែប៉ុណ្្នឹងមកចាស់ចាមិនអីទេទទួលបានបាទអូអរគុណអរគុណអរគុណណាស់ហើយចេញទៅសិនណាប៉ុន្តែពិធីទទួលពេលនេះខុសពីពេលមុនព្រោះពេលនេះត្រូវគិតលុយខ្ញុំទទួលពួកឯងគ្មានទោះអីទេតែត្រូវគិតតម្លៃតាមសន្តាគារធានាពួកឯងឲ្យភៀសខ្លួនក៏បានដែរខ្ញុំគិតលុយតាមក្រុមទេសចរអឺរ៉ុបដែលមានចិត្តហ៊ឺហាហើយចង់រកកូនចៅឲ្យឯងបានប្រមាណក៏បានដែរបើត្រឹម10នាក់គិតម្នាក់ $5,000 ដុល្លារបើរកដល់100នាក់អាចបធូរបន្ថយគិតតែ 80% បានហើយប៉ុន្តែនៅពេលចេញដំណើរគឺត្រូវគិតលុយឲ្យស្រេចមែនទេអញ្ចឹងវាអស់សច្ចធម៌ហើយមែនទេអូមែននៅតម្លៃសច្ចធម៌ $5,000 ដុល្លារទៀតព្រោះតែខ្ញុំជួយពួកឯងម្ដងណាក៏ត្រូវគេចាប់យករកៀបសួរវាយហើមសួតបើចឹងហើយលុយ5000សម្រាប់សច្ចធម៌នោះគឺត្រូវទៅយកដាច់ខាតទៅបានត្រឹមត្រូវមិនថាអញ្ចឹងណាបើចឹងមិនផ្លន់យកហ្មងណាកុំថាផ្លន់ណាខ្ញុំមិនមែនចង់បានលុយនឹងប្រមាណនេះប្រាប់ហើយកូនស្រីការចង់សងសឹកលំបាកដល់ឋាននេះហើយអើលោកប៉ាខ្ញុំមានសល់លុយនៅធនាគារស្ទីអាលុយនឹងទុកសម្រាប់ស៊ីចាស់ដល់កូនកុំអីអញ្ចឹងមិញទៅសារភាពដាក់ប៉ូលីសទៅហើយធ្វើអញ្ចឹងមិញកើតខ្ញុំជាបងធំមិនអាចធ្វើអញ្ចឹងកើតនោះទេចង់សងសឹកលុយក៏មិនហ៊ានចំណាយកូនស្រីក៏មិនហ៊ានចំណាយដេកចាំបើថាមិនរមសងសឹកជាមួយខ្ញុំទេខ្ញុំនាំកូនស្រីខ្ញុំទៅស្វីសអាចរស់នៅបាន100ឆ្នាំលោកប៉ាក៏កំសាកពេកអញ្ចឹងនោះមែនហើយប៉ាក្មេងអូនឯងកុំទៅភ័យមានពីបងមួយជាទីសង្ឃឹមណាអាយយបានហើយយើងនាំគ្នាត្រឡប់ផ្ទះវិញតោះមែនត្រឡប់ទៅផ្ទះយើងវិញតោះនាំគ្នាបែកគ្នាត្រឹមហ្នឹងចុះមែនហើយបែកគ្នាទៅឈប់សិនខ្ញុំពីអ្នកកូនស្រីខ្ញុំគ្មានទីពឹងទេខ្ញុំសុំសំណាក់ពីថ្ងៃសិនទៅបានទេអាមានអីសច្ចៈធម៌អីយ៉ាងបាទបើអញ្ចឹងគិតទៅលុយមករួចគ្នាបានហើយពួកឯងខ្វះសច្ចៈធម៌មែនមករកស៊ីកាត់មុខឯងយ៉ាងចឹងឥឡូវគិតនាំគ្នាទៅហើយហ្នឹងបានណាចាអូពួកលោកចេញពីគុកវិញហើយហ្នឹងហ៎មិនមែនចេញទេគឺរត់មកតាមែនណាអញ្ចឹងវាមិនអស់ចាផ្ទះគេនេះគួរសមណាស់តាបានណាលោកនេះគឺយើងបានស្គាល់គ្នានៅក្នុងគុកពេលនេះគាត់កំពុងជួបគ្រោះអាសន្នជួយគាត់ពីថ្ងៃសិនទៅណាជួយម្ដងទៅនាងអស់ហើយខ្ញុំឲ្យបន្ទប់ខ្ញុំទៅលោកហើយនឹងនាងចុះឯចំណែកលុយកាក់គិតដោយស្ថានភាពនានាអញ្ចឹងមួយថ្ងៃមួយយប់គិតម្ដងបានអីទេចាមែនហើយសូមអញ្ជើញចាសូមអញ្ជើញសូមអញ្ជើញចាបាទនេះជាបន្ទប់ស៊ីវិល័យមួយប្រហាក់ប្រហែលនឹងសភាគារធំធំនៅខាងក្រៅដែរនោះមានក្រែមួយសូមអញ្ជើញសម្រាកតាមស្រួលទៅចាចាហើយខ្ញុំក៏មិនគិតលុយទៀតដែរសូមលាហើយចាអរគុណណាស់បងស្រីអោះកុំមាត់សិតគ្នាឯងទេអូចាគ្នាឯងខ្ញុំមានរឿងមួយពឹងឲ្យនាងជួយខ្ញុំណាយល់ព្រមពីបងហើយមានរឿងធំហើយរឿងស្អីបងសុំតែនៅណាឆាប់ឡើងឆាប់ឡើងបងសុំតែមានរឿងអីហ្នឹងមានរឿងអីហ្នឹងលោកប៉ា
បងធំតៃបងធំតៃវិបោហើយពួកអាមិនប្រកាសវាសម្រុកចូលមកហើយគេធ្វើយ៉ាងមិនទៅអញ្ចឹងអូកន្លែងពួនអូកន្លែងពួនឆាប់ឡើងឆាប់ឡើងមកនេះទៅណាទៅណាមកនេះចូលចូលក្នុងទូសិនចូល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 ឆាប់ឡើងឆាប់ឡើងបើនៅកន្លែងហ្នឹងតើវ៉ៃហើយកំរត់ណាលោកមានការអីចោចចាគ្នាសិនបងធំតៃនៅណាខ្ញុំមិនដឹងទេម៉ាមិនដឹងទេហើយត្រូវងប់ណាងាប់ក៏ដោយខ្ញុំមិនប្រាប់ហើយពិតជាមិនប្រាប់ហ៎យ៉ោអូយអឺអូយអូយអឺវាយដល់វាយខ្ញុំមកចុះវាយឲ្យខ្ញុំស្លាប់ក៏ខ្ញុំមិនក្បត់បងតាយរបស់ខ្ញុំដែរយ៉ាហ៊ានសម្លក់អញផងខ្វេះក្របភ្នែកយកមកឲ្យអញបាទទៀតអើយកុំចាប់ទៅមើលកៅមានមនុស្សទៀតទេខ្វេះក្របភ្នែកយកមកឲ្យអញបាទទៀតវ៉ាវ៉ាយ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 ៉ាក្របភ្នែកខ្វះបានមកហេះក្របភ្នែកអានេះចំជាផ្លែកមែនមែនមកខាងតូចមកខាងធំសុំរីកានៅខាងក្រោមមាន2នាក់ទៀតបាទល្អអូអាម្នាក់ឯងទៅហើយយកអា2នាក់មកឲ្យអញបាទទៀតទៅលឿនឯងលោកប៉ាធ្វើយ៉ាងម៉េចទៅជឹងគិតធ្វើម៉េចពួននេះបាត់ទៅបានហើយកូនណែណែយករកឆាប់ទៅណាតោះពួកយើងចេញណាតោះចេញទៅលឿនឡើងលឿនហោះហោះអូយអូយអូយកុំច្រានខ្ញុំខ្លាំងពេកយកមកអូយអូយប្រាប់ព្រាមមកឯងមិនបាច់ធ្វើបាបអញទេទោះជាយ៉ាងណាក៏អញមិនក្បត់បងធំតាយរបស់អញដែរអញដាច់ខាតជាអញមិននិយាយលោកនេះខ្ញុំចេញទៅមើលខាងក្រៅទៀតអាឆាប់យកឆ្អឹងវាយំឲ្យអញអញយកស្ងោស៊ុបឥឡូវនេះអូយឯងយកឲ្យអញក៏អញមិនខ្លាចឯងដែរយកមិនខ្លាចហ៎អូយអូយអូយដាច់ឆ្អឹងវាបំបាក់ជាពីរព្រាមមកអាពួកអស់លីកូខើព្រៃផ្សៃណាស់ស្ដាប់ឲ្យបានធ្វើយ៉ាងណាចាប់អាជ្រូកតាយឲ្យបានបាត់ណែអោឆាប់ឆាប់បន្តិចឡើងអញទៅសញ៉េអំផ្លែតសិនអញដាក់មកជើងតូចផ្លែតសិនវិញកុំយូរពេកវើយអ្ហ៎យ៉ាមិនជូណូមួយហ្នឹងតែយ៉ាងឆាប់ឡើអូចុះឯងក៏លេងណៃធ្ងន់មែនឈប់លេងឥឡូវនេះភ្លីភ្លើមែនហ្មងតោះឡើងណាភ្លើអូនមិនក៏មិនទីអញទៅក៏ឆាប់តែភ្លេចក្បួនមែនយីអើវ៉ៃយ៉ាពួកអាអស់នេះវាមិនព្រមសហការជាមួយអញហើយហ៊ានចូលមកមួយត្រូវតងប់មួយអាយយអាយយលេងឯងក៏ដៃធ្ងន់ខ្លាំងម្ល៉េះណាដាក់វាទៅបើវាមិនព្រមសារភាពអឺអាយយអូមកយ៉ាមកមិនក៏ធូរដូចមែនតែនអញ្ចឹងយ៉ោអូអាចងាយវាយោហើយលេងដៃធ្ងន់អញឈប់លេងលោកបងតាយចេញមកពួកអានោះវាលេងលខោននេះអាណាលេងលខោនគឺអាងោហើយនឹងអាឆៃបើហ៎1 2 3 4 5 6លើ2នាក់ហ៎1 2 34 5 6មិនចឹងអីអើយឈប់សិនហើយអីចេញភ្លឺនេះចេញចេញឆាប់ហេយពុយពេកខ្លាំងហើយអើយឈប់សិនឈប់សិនឈប់សិនកុំនាំអស់កម្លាំងចាំជំលោកខ្លួនឯងយកអូយអូយឈប់សិនចាំជំលោកខ្លួនឯងកុំឲ្យនាំលំបាក
ណាមិនជប់ខែតែត្រូវការ2អ្នកប៉ាកូននេះទេហ៎ចាប់វា2នឹងទៅខ្ញុំសុំមួយខ្លួនណាខ្ញុំឯងក៏សុំមួយខ្លួនណាទៅហើយតែក៏ចុះអស់គ្នាព្រះអីយ៉ាអីយ៉ាអូយជប់និយាយគ្នាសិននិយាយគ្នាសិនខែតែត្រូវការចាប់2អ្នកប៉ាហើយនឹងកូនពួកខ្ញុំមានរឿងអីដែរកុំនិយាយច្រើនពួកលោកឯងនេះចាប់អាក្រក់ពួកឯងនេះគ្មានសច្ចៈធម៌តលសោះចោលយើង2អ្នកប៉ាកូនតែយើងទៅទីពឹងអ្នកឯណាមិនបាច់និយាយច្រើនទេចាំយើងដោះខ្លួនរួចសិនចាំនិយាយគ្នាទៀតហ្នឹងហើយឲ្យសហការជាមួយប៉ូលីសមិនប្រមឥឡូវទាល់តែអញ្ចឹងទៅធ្វើម៉េចឥឡូវនឹងវាអញ្ចឹងមកណាខ្ញុំលាសិនណាអត់ទៅពួកយើងហ่าលាសិនណាជប់ផែនតែម្នាក់ក៏មិនឲ្យរត់រួចដែរឃើញទេយើងទាំងអស់គ្នាត្រូវស្លាប់ដោយសារឯងពីអ្នកឪកូនក្រែងឯងថាពួតដៃនឹងគ្នានៅនិយាយស្អីទៀតលោកប៉ាកុំទងាត់ទាំងអស់គ្នាទេពេលនេះប្រសិនយើងបានរួចខ្លួនមិនដឹងជាសុបាយយ៉ាងណាទេម៉ែណាប៉ុន្មានណាហើយយើងទៅប៉ឹងប៉ូលីសថែមទៀតផងម៉ែនេះអាមានអ្នកខ្លះឃើញអញ្ចឹងមិនគិតជួយគ្នាទេអានិយាយដើមខ្ញុំហ៎អយ៉ាមិនក៏ឆាប់ចេញមកម៉េចនាងឯងចេញមករងងាប់ហើយម៉ែណាចាំមើលណាចេញមកចេញឲ្យឆាប់មកចេញមកឈរស្ងៀមទៅខ្ញុំឆ្ងល់ណាស់មិនបានពីពួកឯងខ្លាចពួកអាតុនជ្រីអស់ហ្នឹងអីហាតាមពិតនាងចេះវាយប្រកែផងពិតមែនអ្នកណាប្រាប់ឯងថាខ្ញុំចេះវាយមែនហើយមែនហើយអីយ៉ាអរគុណណាអរគុណនាងបានជួយយើងអរគុណហើយត្រូវដឹងថាពុករបស់ខ្ញុំជាគ្រូធំណាណែប្រាប់ភ្លាមអ្នកណាប្រើឯងឲ្យមកទីនេះទោះបីងប់ក៏យើងមិនប្រាប់ដែរមិនបាច់សួរវាទេវាច្បាស់ជាពួកអាមិនប្រកបកូនបើថាយើងមិនទាន់ប្រកបទីយើងក៏មកថាលោកប៉ាលោកប៉ាមិនទាន់ដឹងទេវាចង់យកជីវិតលោកប៉ាហើយណានៅមិនទាន់ដឹងទៀតពិតមែនហើយអាឡូវលោកបងដឹងហើយថាវាកំពុងចង់យកជីវិតលោកបងមិនក៏លោកបងឯងមិនចង់យកជីវិតវាស៊ីសងតាអាណាលហាសនេះតាអាណាលហាសឈ្នះហើយអាឡូវសម្រេចចិត្តថាត្រូវតែលេងវាឲ្យទាល់បានទីបំផុតបងធំតៃក៏សម្រេចចិត្តសហការជាមួយលោកឆៅចាប់អាមិនប្រកាសចូលតុលាការតែអាមិនប្រកាសជាមនុស្សឆ្លាតបានសោកគេសោកឯងបំបត្តិផោះតាំងចោលអស់ហេតុនេះនៅពេលតុលាការកាត់គឺសម្រេចឲ្យអាមិនប្រកាសបានរួចខ្លួនចង់លេងជាមួយអាណាមិនលេងលេងជាមួយអាមិនប្រកាសធ្វើម៉េចនឹងចេះចាញ់អាអញមិនដែលចេះចាញ់អាណាម្ដងទេកាច់អញមិនបានជាដាច់ខាតអញដឹងចឹងដើរតួចិត្តអាក្រក់វិញវាប្រសើរជាជាងវាបានឈ្នះខ្ញុំទ្រាំបានទេត្រូវតែសងសឹកស្អីហ៎វាយ៉ាងម៉េចគិតទៅមនុស្សយើងមានពេលខ្លះលបលំដូចជាដេកយល់សំចឹងដែរតែមាញ់មិញបានលោកជួយដាស់តឿនខ្ញុំបានស្វាងហើយអរគុណដែលលោកជួយដាស់តឿនខ្ញុំកុំអីខ្ញុំខ្លាចទៅជាមនុស្សឆ្កួតអរគុណលោកវីរៈបុរសចាំពេលក្រោយយើងជួបគ្នាទៀតក៏បានដែរបាទអញពេលនេះត្រូវទៅលេងបាបើឯងមានពេលទំនេរទៅលេងជាមួយអញក៏បានដែរបានមិនបាច់ទេលោកអញ្ជើញចុះបាទទៅពួកយើងទៅចូលជាមើលចូលជាមើលពួកយើងដូចជាភ្លីភ្លើមែនមែនដូចមនុស្សវិកលចរិតចឹងមកពីឯងក្អេងក្អាងពេករឿងហ្នឹងសម្រាប់ត្រូវតែសងសឹករឿងសងសឹកមិនងាយទេតោះតែយើងមានឡានជីបមួយហើយមានគិតតកតដៃឆៅម្នាក់និងមានបំពាក់កំភ្លើងយន្តក្រាបចុះអ
ណ្ណាណាបាទណាឈឺចាប់ខ្លាំងណាស់ទៅឯងឈួតនេះនាងត្រូវក្របទក់សាច់ហើយសួរឈឺចាប់យ៉ាងម៉េចទៀតបាទណាណាណែពេលនាងមិនទាន់ស្លាប់នាងឈឺខ្លាំងណាស់តែដល់នាងស្លាប់ទៅច្បាស់ជានាងបាត់ឈឺហើយខ្ញុំដឹងថាខ្ញុំមិនរស់ចិត្តត្រមតិចទៅនាងត្រមទៅបើអញ្ចឹងក្រោយពេលស្លាប់នាងបាត់ឈឺហើយនាងខ្ញុំសុំសួរបន្តិចណាខ្ញុំមានរឿងមួយលាក់ទុកក្នុងចិត្តយូរណាស់មកហើយតែខ្ញុំមិនហ៊ានសួរនាងលោកងៅភ័យលោកសួរមកចុះនាងធ្លាប់ដើរតួវាយសម្រុកហើយហ៎សុំទោសជ្រុលមាត់សួរប៉ុន្តែខ្ញុំមានរឿងមួយចង់ជម្រាបអស់លោកនិយាយចុះនិយាយចុះនិយាយចុះនាងនិយាយចុះថាខ្ញុំច្បាស់ជាមិនរស់ទេប៉ារបស់ខ្ញុំប្រាប់ខ្ញុំថាស្លាប់មុនមានប្តីនឹងត្រូវចុះឋាននរកទៅរែកខ្ជុំថ្មខ្ញុំគិតថានឹងរើសយកពួកលោកណាមួយធ្វើជាប្តីតាមបីប្រលឹងខ្ញុំឲ្យនាងនិយាយតទៀតស្លាប់ទៅបាននៅជាមួយគេស្ដាយណាខ្ញុំឪពុកទឹមស្លាប់មិនអាចរៀបការបានទេខុសប្រពៃណីខ្ញុំមិនអាចទឹមស្លាប់មិនអាចរៀបការបានទេខុសឯចំណែកខ្ញុំបងប្អូនកំព្រាមិនអាចរៀបការបានទេហើយចំណែកខ្ញុំឯងបាញ់និយាយទេហើយក៏បាញ់បកកាយដែរព្រោះធ្លាប់ប្រាប់ឯងថាឯងស្រឡាញ់នាងហើយនេះឯងទទួលយកនាងនោះអូអូប្តីសម្លាញ់លើកើអូនលាហើយកុំអាបដៃខ្ចោលយើងលែងលះគ្នាសិនទៅបានបានណាលែងស្អីបើខ្ញុំងាត់ទៅយកស្រីផ្សេងទៀតមិនបានទេណាអើយដល់កហើយអញនេះឆាប់ឡើងឆាប់ទៅហៅឡានពេទ្យភ្លាមមកទៅបានណាវាសម្លាប់ម្ដងមួយម្ដងមួយអញមិនអាចទ្រាំបានទេថ្ងៃក្រោយដល់វេនអញជាមិនខានអញត្រូវតែសម្រេចចិត្តអញត្រូវតែសងសឹកដាច់ខាតទៅហើយត្រូវតែសងសឹកអាវុធធនស្រាលក្នុងកលៃរបស់ខ្ញុំមិនខ្វះទេសូមអញ្ជើញរើសតាមចិត្តចុះអូចុះមានអាវក្រោះដែរទេអូមានកាលដែលបងម៉ាប់នៅក៏ទិញតែកលៃខ្ញុំហ្នឹងអាយ៉ាហកយករកអាវហ្នឹងមានតែបងម៉ាប់ទេទិញកលៃហ្នឹងអ្នកណាក៏តែងតែទិញកលៃខ្ញុំដែរតែបងម៉ាប់គាត់មកញឹកញាប់ជាងគេទៅបើខ្ញុំប្រាប់សួរឡើងចឹងពាក់នៅសំផងតែប៉ុណ្ណេះប៉លិសលែងហ៊ានធ្វើអីហែកុំប្រេះប្រដាស់ទៅពាក់ទាំងអស់គ្នាទៅមិនបានណាអះមែនទេមែនទេអូនស្លាប់ហើយដើររបៀបនឹងកាលណាងដល់បើយើងមិនដើរអញ្ចឹងធ្វើម៉េចនឹងដោយអាតួដើរងំហើយដើររបៀបនឹងដឹងកាលណាងដល់ហើយបើអញ្ចឹងយើងទាំងអស់គ្នាសម្រេចគ្នាបោលលងងទៅទឹកបានវិឆាប់ដល់មែនណាសុំចេញលើកែវឡើងដើម្បីជិះជំនះបងធំយើងនេះកាលនេះអរគុណអ្នកទាំងអស់គ្នាខ្ញុំអស់យោបល់ហើយវិលវិញអត់អីផុតទុកផុតភ័យគ្មានណាធ្វើអីឲ្យមានជ័យជំនះលោកបងតាមខ្ញុំធ្លាប់មើលគុនពួកវាមិនមែនសុកចិត្តឲ្យយើងឈ្នះធ្វើប៉ុណ្ណឹងទេច្បាស់ជាតាមរឿងទៀតជាមិនខានទេបាទជឿខ្ញុំចុះអប្រហែលជាអាចមកមែនតៃសឹងលោកយល់យ៉ាងម៉េចពួកវាចូលមកបានតែចេញទៅវិញមិនបានទេឲ្យប្រកាសណានាំគ្នាទៅទទួលវាភ្លាមទៅកុំទុកវាធ្វើអីបាត់យល់ហើយនេះសំទោសលោកមិនអាចចូលកន្លែងបានមិនកំបានកន្លែងនេះអាចធ្លាប់ប៉ាវយូរមកហើយអញជាអ្នកទទួលខុសត្រូវបើគាត់មិនទទួលខុសត្រូវខ្ញុំក៏ទទួលខុសត្រូវបានដែរប៉ុន្តែណាមិននិយាយច្រើនទេមិនរឿងរបស់ឯងនេះនៅស្ងៀមចាំយើងចូលទាំងអស់គ្នាដើរតាមអញមកណែឈប់សិនវៃទួយឲ្យមករហើយយ៉ាក់យ៉ាក់យ៉ាក់
ខ្ញុំត្រូវទៅចូលមុនហើយអស់លោកត្រូវតែក្លាហានឡើងហើយចាំការពារខ្ញុំផងណាបាទល្អខ្ញុំចូលទៅហើយប្រយ័ត្នពួកយើងប្រយ័ត្នប្រយ័ត្នខ្ញុំបាញ់ពួកវាបាញ់មកបាញ់ខ្ញុំនេះវិញប្រាស់មែនយ៉ារកកន្លែងរៀងខ្លួនវិញអូអាជ្រូកបាតាយខ្លាំងដល់ម្លឹងផងហ៎ឯងកុំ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 គុណនឹងទោសរបស់ឯងថ្ងៃនេះគិតមិនជីដល់ក្របពេកមានទាន់វិញតែមានទាន់ទៅណោះណោះអើយអាក្កើបវិញបាំងគឺឯងនាំទុកខ្លួនឯងទេបើឯងសង្ងំទៅក្នុងគុកវាមានតែទាស់ខុសអីហើយចាំតែមើលធ្វើបាបអញគង់តែដឹងដៃអញជាមិនខានអើចាំតែមើលអើចាំតែមើលឈប់ទៅវិញឆាប់ឡើងនាំរត់ទៅរមងទៅលឿនឡើងលឿនទៅទៅបានកំចោលឯងអញបាញ់បែកក្បាលលើនឹងហោចយករកអត់ចាស់តាយឯងត្រូវរស់នៅជាមួយពួកអាលម៉ាំងអស់នឹងតររៀតចុះទៅយើងបានអញមិនទាន់ប្រងប់ទេអាHuh?
去死你！你，去死去死！别我背后！你，给，你，给我！哎，啊，哎。ងាប់បើសិនជាអញកុំទៅអស់ក្របហើយអញសម្លេះហើយបាត់ហើយបើអញអស់ក្របមិនកែអញប្រាប់អញមុនបើយូរណាស់មកហើយអាចងាយវ៉ាវ៉ាហើយមកទៅអត់ទៅយ៉ាអញមានក្រុមតាយ៉ាយ៉ាអូអាយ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 អូអាយអូកោកឈរអីមិនចាប់បកាច់ងាប់បាត់ញ៉ាអូអាយនេះញ៉ាអីឈប់កំរត់អាយកំរត់កំរត់ញ៉ាទីដៃអូអាយអីអីអាយញ៉ាដៃអូអូដៃអូដៃអូនៅស្ងៀមលើដៃឡើងអើចប់សិននៅស្គីមពួកឯងចូលចាត់ការអញយាមទ្វារឲ្យតើយ៉ាចាត់ការចាំអីទៀតមែនមែនអាយើងហក់ទៅប្រមគ្នាទាំងនោះល្អប្រងព្រៀបហា1 2 3អុយអត់ធ្លាយនេះជួយត្រោខ្ញុំផងមិនក៏មិនឆាប់បាញ់វាទៅឯងឈររអីទៀតបាញ់បាញ់វាទៅបាញ់ទៅបាញ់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 មិនកើតអត់មានក្របពួកឯងអត់ក្របទេអញមិនមានក្របនៅស្គីមអស់ក្របដូចគេទេវ៉ៃឡើងជួយរុញទម្លាក់ដៃជួយរុញទម្លាក់ដៃលឿនឡើងទៅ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 កុំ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 បើធ្វើទៅបើធ្វើបើធ្វើលឿនឡើងវ៉ាវ៉ាកុំកុំកុំបានហើយពួកយើងប៉ណ្ដឹងល្មមចប់ហើយតើនៅស្ងៀមអមកាត់ប៉ាអញនេះណាអើយខ្ញុំជួយខ្លួនឯងមិនរួចផងអាឡ័យគិតដល់ប៉ានឹងឯងណាទៅវិញគាត់នៅណាប្រាប់ព្រះមកខ្ញុំបាត់ដឹងទេលោកប៉ាលោកប៉ាមិនអីទេអត់អីទេកូនគ្រាន់តែសัตว์ល្មាំងវាបលែងមិនសន្ទុះតែប៉ុណ្ណោះអ
គុណណាមាញ់អរគុណទេរឿងគិញហើយនឹងចោលតោះឲ្យចាប់បានឃើញមុខប៉ូលីសអើបើប៉ូលីសឆាប់ចេញពេកធ្វើមិនដឹងអស់លោកជាអ្នកខ្លាំងរឿងគិញហើយនឹងចោលពេលចាប់អាតួចិត្តអកត្រូវជាប់គុកបងធំជួយខ្ញុំផងកុំឲ្យខ្ញុំជាប់គុកអាណិតខ្ញុំទៅកុំសង្ឃឹមនោះអាក្រពើវិញបឹងអញមិនសម្រាប់ចាត់ទុកជាក្រាន់បើហើយពេលនេះមិនមែនរឿងគិញហើយនឹងចោលទេរឿងជន់អន្តពាលត្រូវទទួលទោសតាមច្បាប់ពិតមែនហើយសូមបញ្ជូនទៅភ្លាមលោកល្អតើទៅភ្លាមណាលោកតាយថ្ងៃក្រោយសូមជួយធ្វើជាសាក្សីនៅតុលាការផងអស់លោកសូមអរគុណហើយណាមិនបាច់ចាំអរគុណទេស្រីស្អាតបាត់រូបទៅហើយជួនកាលមនុស្សស្លាប់នឹងអាចរស់ឡើងវិញបានដែរតើបានណាបានណាបានណាសម្រេចការលោកងាយឆៅជន់ចុតចោលត្រូវចាប់ខ្លួនអស់ហើយចាអូគឺបានណាត្រូវហើយនាងឈ្មោះឆៅបានណាជាកូនស្រីរបស់ខ្ញុំជាភ្នាក់ងារជាន់ខ្ពស់បង្កប់ខ្លួនដើម្បីការពារអស់លោកនឹងណាអូអូអូអញ្ចឹងទេសុំទោសដល់ខ្ញុំកុហកអស់លោកប្រពន្ធសម្លាញ់ប្រពន្ធអាចងាយយោឯងកែឯងសុំលែងលះហើយមែនហើយគ្មានសិទ្ធហៅប្រពន្ធទេគឺប្រពន្ធអញអេបានណាប្រពន្ធខ្ញុំបានណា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 เนี่ยมันก็ว่าที่ญี่ปุ่นก็真的好鬼难唱的แต่ในอีสานเนี่ยเป็นก็容易